បាទសូមជម្រាបសួរបងប្អូនពុកម៉ែជាទីគោរពនិងជាទីស្នេហាថ្ងៃនេះយើងនិយាយអំពីបញ្ហាបំលនិងកិច្ចសន្យាកិច្ចសន្យាមានពីរកិច្ចសន្យាជាលិខិតអសនិងកិច្ចសន្យាផ្ទាល់មាត់ពីដើមសង្គមយើងជាបុគ្គលដែលសម bod ដែលភាពស្មោះត្រង់ធ្វើតែកិច្ចសន្យាផ្ទាល់មាត់ទេគួរបានដែរណាគួរបានដែរប៉ុន្តែលើនេះកិច្ចសន្យាគេធ្វើមកក្រដាសស្នាមណាគេធ្វើមកក្រដាសស្នាមហើយ ចឹងកណ្ណងគេធ្វើមកកដាស់ស្នាមវាតែងតែមានការចងដោយលក្ខណ្ឌចងដោយលក្ខណ្ឌជាច្រើនដែលជាកតបកតបកិច្ចដើម្បីបំពេញទៅឲ្យម្ចាស់បំណុលបើយើងខ្ជិលលុយគេយើងខ្លាចតែគេកូនបំណុលអញ្ចឹងកូនបំណុលទាំងឡាយតំកល់ដៃកិច្ចសញ្ញានៅក្នុងកិច្ចប្រំព្រៀងជាមួយគ្នាអាចតំកល់ជាអាចតំកល់ជាអីអាចតំកល់ជាវត្ថុដែលមានតម្លៃជាមាសជាពេជ្រជាគ្រឿងអលង្ការ ជាដីជាទៀះជាធ្លីអីទាំងអស់រហូតទៅដល់ពេលខាទៀតយើងអាចធ្វើលើសពីព្រំដែននេះដំកាល់រហូតទៅដល់មូលធាននបတ်ដែលគេឲ្យឈ្មោះថាជាវត្ថុអាចជួយជួយដោះបាត់សពថ្ងៃភ ieck ច្រើនអ្នកដែលមានការភ័យខ្លាចខ្លួនឯងគឺដោយសារចងភ្ជាប់ទៅនឹងមូលធាននបတ်ដែលយើងហៅសែកនេះហើយបំពេញកតបកិច្ចមិនបានដល់ដាល់យើងមានទុកយើងមានបច្ច័យ ទាំងឥឡូវបំណុលដែលយើងកើតឡើងតើយើងធ្វើម៉េច?ដំណោះស្រ័យបំណុលដែលយើងអាចធួរបានទី1ស្វែងរកលុយដើម្បីសងបំណុលគេទាំងដើមទាំងការប្រាក់ទៅឲ្យគេបើវិធីសាស្ត្រនេះយើងអត់អាចរកបានទេយើងអាចទៅលក់ស្អីមួយយកទៅសងទូទាត់គេដើម្បីដោះស្រាយបំណុលណែដើម្បីដោះស្រាយបំណុលពេលខ្លះទៀត យើងធ្វើមិនដែរយើងទៅបំពេញកិច្ចការងារទៅឲ្យគេតែបើយើងបំពេញកតបកិច្ចយើងជាកូនបំណលណាជាកូនបំណលអញ្ចឹងអ្នកដែលច្បាក់បំណលវាន់ក៏យូរទៅដោយសារអីភាកច្រើនដែលយើងឃើញគាត់ជាប់គាំងជាប់គាំងដោយសារបញ្ហាទាំងអស់នេះគឺដោយសារតៃគាត់ខ្ជិលលុយគេយកមកធ្វើអាជីវកម្មដែលគ្មានផែនការច្បាស់លាស់ ដកដកបានលុយវាស្រួលពេកចាយវាស្រួលហឺហាក៏ល្អជាប់លុយគេជាប់លុយគេមានជាប់ដោះស្រាយបញ្ហាដោយប្រើវិធីឆ្លៀសវៃដែលជាបញ្ញាល្ងិតលងងរបស់ខ្លួនឧទាហរណ៍ថាខ្ញុំខ្ចីលុយគេ10000ដុល្លារណែកាត់ថ្លៃសេវាទឹកអស់10%ការប្រាក់5%ចាស់10000ក្នុង1ខែខ្ញុំត្រូវបង់ឲ្យគេ500ដុល្លារ អញ្ចឹងបើខ្ញុំឆ្លៀសវៃខ្ញុំអាចຕົក1500ដុល្លារដល់3ដោះស្រ ாய் 3ខែហើយនៅសល់លុយប្រហែល6-7000យើងយកទៅរុស្ស៊ីប៉ុន្តែរុស្ស៊ីដោយសារយើងមានផែនការមិនច្បាស់ពេលខ្លះទៀតយើងបំពេញនៃភារហាររបស់យើងបំពេញភារអស្ចាររបស់យើងចុងក្រោយខែទី4យើងសងបំណុលទីអត់បានហ្នឹងឃើញហ្នឹងយើងសងបំណុលគេលែងបានអញ្ចឹងលែងបានបានន័យថាយើងចាប់ដើមគិតថា អលឹកអញ្ចស្ពែកលុយគេ10000ចង់សងគេ10000ហើយបំពេញការប្រាក់500ទៀត15000ចាប់ដើមគិតតែទៅលុយពីណាអញ្ចឹងទៅខ្ចីលុយម្នាក់ទៀតទៅខ្ចីលុយម្នាក់ទៀតបើមិនមានរបស់នឹងយកទៅដាក់ជាផ្ទះជាដីធ្លីប្រកាសជាមិនខ្ចី1500ទេប្រកាសជាអ្នកនោះនឹងខ្ចីគេណានឹងខ្ចីគេ20000ដុល្លារ អញ្ចឹងកាណាខ្ចីគេ20,000ដុល្លារដើម្បីដោះ15,000ឲ្យ1500យើងឡើងអានោះអស់អស់អស់ទឹក20 10អស់ទឹក10%ទៀតហ៎ការប្រាក់អាចឡើងថានដែរចុះ5%ដែរចុះអញ្ចឹងមួយខែត្រូវសងគេ1000 1000បានន័យថា20,000យកមកទូទាត់នៅសល់7000យកទៅរុស្ស៊ីຖືមិនញ៉ងដោះឲ្យ20,000បានអញ្ចឹងបំណុលវាចាប់ដំណើរការទៅ ការរហូតទៅដល់អាចគេនឹងចាប់បដើមលូកលៃឡំនៅរបោះទាំងអស់នោះមនុស្សយើងនៅពេលដែលយើងជួបនឹងបញ្ហាកំជៃតែងតែខ្មាស់អៀនហើយលាក់មិនបាញ់ខ្ញុំថាអញ្ចឹងมันខុសពីខ្ញុំមិនគួរនឹងលឹកពីខ្លៃស្រ្តីដែលនៅលើនេះបើសិនមានការចាប់រំលោភពីបរោះអាចរឿងនេះនឹងបែកមានការប្តឹងដើម្បីរົບយុតិធ៌ឲ្យខ្លួន នេះស្ត្រីដែលនេះលីវប៉ិនមើលស្ត្រីនេះមានដៃគូមានសងសាឬក៏មានប្តីបើសិនមានការរំលោភអំពើអំពានផ្លូវភេទឬដោកខ្លួនគាត់ណារឿងនេះអាចបិទឈឹងមកលើកលែងតែវាបែកលើកលែងតែវាបែករឿងណាអញ្ចឹងលើកលែងតែវាបែករឿងទេបានគាត់អាចនឹងបញ្ចេញអាកំបាំងពីព្រោះហេតុម៉េចបើគាត់ប្រាប់គេថាគេរំលោភគាត់តើវាប៉ះពាល់ដល់ផ្នែកកំណត់ជីវិតនិងជីវភាពនៃការរស់នៅរបស់គាត់ហ្មត់លេអាកំបាំង ចឹងរាល់អ្នកខ្ចីទាំងអស់អ្នកខ្ចីបំノルទាំងអស់គឺលក្ខរឿងនេះคล้ายគេដឹងថាខ្លួននឹងជាអ្នកក្រคล้ายគេដឹងថាខ្លួននឹងជាអ្នកអន់ចឹងលក្ខដល់លក្ខយូរយូរទៅលក្ខយូរយូរទៅបំノルចេះតែកាន់ទៅកាន់ទៅគ្មានផលិតភាពនឹងសងគេរបស់ដែលយើងតំកល់គេនឹងត្រូវបានគេលក់លាយលំណាត្រូវបានគេលក់លាយលំ ហើយបើលក់ឡាយឡងហើយនៅសល់យើងបានខ្លះយើងគ្រាន់តែបាត់បង់នៅទ្រព្យសម្បត្តិប៉ុនអ្នកខ្លះទៀតវិអត់បានវិអត់បានវិអត់បានបាននេះថាប្រើប្រាស់ credit ខ្លួនតែខ្ជិលលុយបន្តទៀតណាតែខ្ជិលលុយតែខ្ជិលលុយបន្តទៀតដល់ម៉ោងតែក াপে តែខ្ជិលម្នាក់ទៀត30000ទៀតអញ្ចឹងអាការកើនឡើងកើនឡើងកើនឡើងនេះទៅធ្វើឲ្យខ្លួនអរុយដល់ខ្លួនទៅធ្វើអាជីវកម្មយើងអាចរកឃើញកំហុសដើម្បីកែប្រែនៅអាជីវកម្មនេះបានបាទ បានបងកំហុសអាជីវអានេះមិនមែនជាកំហុសអាជីវកម្មជាកំហុសឆើតឆាយសបាយរីករាយហ៊ឺហាឡានផ្ទះសំលៀកបំពាក់គ្រឿងអលង្ការតើវាទៅយ៉ាងណាដោយពួក network រាល់ថ្ងៃគេធ្វើអញ្ចឹងណាជោកជ័យជោកជ័យភូតគេថាឯងគេធ្វើការងារជោកជ័យបានរង្វាន់ឡានរង្វាន់នេះរង្វាន់នោះដល់ពេលក្រុមហ៊ុនរលាយចាប់យកដាក់គុកផ្ទែងអស់លីណាអភិបាលាហ្នឹងណា ចង់បង្ហាញកូនក្រុមខ្លួនយើងហ្នឹងតែជุกជិះវានាំឲ្យយើងຮູ້ដោយដោយវិទ្យាផ្លូវចិត្តដល់ពេលធ្វើធ្វើទៅវាលឺនៃការកម្រិតនៃការគ្រប់គ្រងអ្នកខ្ចីទាំងអស់គេយល់ថាគេអាចយកប្រយោជន៍ពីអ្នកហ្នឹងបានគេចាប់ផ្ដើមពេលដែលយកផលប្រយោជន៍មិនបានគេចាប់ផ្ដើមថាប្រយោជន៍អញចុះ Facebook ប្រយោជន៍អញសព្វផ្សាយព័ត៌មាន ប៉ុន្តែគំភ្លេចថាយើងខ្ជាយគេត្រូវសំគេដោយច្បាប់រដ្ឋបច្ចុប្បន្នត្រូវមានច្បាប់ការពារយើងហើយប៉ុន្តែយើងភ័យខ្លាចគេផ្សព្វផ្សាយនេះការងារសំងាត់ដែលយើងជពាក់បំណលគេនេះធ្វើឲ្យយើងនឹងភ័យខ្លាចព្រួយឈឺចាប់អញ្ចឹងយើងនឹងកើតឡើងមានវិបត្តិអញ្ចឹងបើខ្វះលទ្ធភាពប្រកាសជាពេលខ្លះអវ័យអវ័យហ៊ានធ្វើអាចខ្លាយទៅជាចោលផងគួរបណ្ដា អាចលួចខ្លួនផងគូមិនដឹងតែស្អាអីដោយសារការបំពេញកតបកិច្ចមិនបានអញ្ចឹងការកណនាការ Competing ក៏គេហៅថាការបំពេញកតបកិច្ចមិនបានមនុស្សយើងចាប់ផ្ដើមគិតพลิกគិតនៅពេលដែលខ្លួនចាប់ផ្ដើមគិតวิลវល់ហ្នឹងមានអារម្មណ៍មិនល្អទៅใสប្រសាទពេលនោះយើងអត់ໄດ້គិតថាមានច្បាប់ការពារយើងទេមែនអត់ យើងអត់គិតថាផ្លូវច្បាប់មានច្បាប់កាពារយើងទេស្រុកយើងស្រុកយើងជាប្រទេសគោរពច្បាប់គេហៅថា civil law គេហៅថាច្បាប់ civil law នៅអាមេរិកនិងអង់គ្លេសគឺហៅថា common law កាច្បាប់អង់គ្លេសសាក់សុងច្បាប់របស់អង់គ្លេសសាក់សុងបាននេះគេកាត់ក្តីទៅតាម jurisprudence ទៅតាមកំណត់ហេតុដែលជាហេតុការនៃអង្ភិលដែលកើតឡើងគេរកឃើញអ្នកណាខុសអ្នកណាត្រូវគេសម្ដែង ហើយខ្លាយទៅជាកំណត់ហេតុកំណត់ហេតុនឹងខ្លាយទៅជាច្បាប់ប៉ិនប្រទេសយើងគឺអនុវត្តតាមស៊ីវិលតាមច្បាប់បារាំងច្បាប់ជប៉ុនច្បាប់យើងជប៉ុនជាអ្នកសរសេរឲ្យដឹកក្រាស់នឹងអញ្ចឹងនៅក្នុងច្បាប់ដែលគេបានអនុវត្តបានសរសេរការពារកូនបំលនិងម្ចាស់បំលអញ្ចឹងពេលខ្លះយើងអត់បានដឹងយើងអត់បានដឹងណាយើងអត់បានដឹងយើងផលិតក្រិតច្បាប់មានការការពារយើង យើងប្រព្រឹត្តអំពេលខុសច្បាប់មិនប្រព្រឹត្តអំពេលខុសច្បាប់ពេលខ្លះអត់មានលុយសងគេយើងបង្កើតទៅធនធានាបើកធនធានបើកកងធនធានឲ្យគេចេញផ្សាយមកឲ្យយើងឲ្យគេចេញផ្សាយមកឲ្យយើងអញ្ចឹងអ្នកទាំងអស់នោះដើម្បីទាមទារបំណុលយើងបានដឹងថាយើងអត់មានទ្រព្យសម្បត្តិគេឲ្យយើងសរសេរជាផ្សាយវិញសរសេរជាមូលធននិបត្តិ ដែរគេឲ្យឈ្មោះថាឧបករណ៍ដែលអាចដោះដូរជួយដូរបានអញ្ចឹងយើងសម្រាប់ចាត់ម៉េចចាត់បណ្ដាំធ្វើការសម្រាប់ចាត់មួយដោយគ្មាន head phone ដែលអាចជួយយើងបានតែអាចជួយយើងបានយើងចេញទៅឲ្យគេដល់ម៉ោងគេទៅគេទៅពិនិត្យថាខែក្រោយត្រូវយកលុយហ្នឹងស្បពិនិត្យទៅអត់ខិញលុយគេចាត់យើងចូលទៅជាបត់ឆោបောက်ឆ្លងចេញពីច្បាប់ civilian ទៅចេញច្បាប់រថចេញពីច្បាប់រថពពេនីទៅកាន់ច្បាប់ ព្រមត្តនកាលណាយនិយាយពីព្រមត្តនមានន័យថាមានទុកមានទោះអញ្ចឹងអ្វីទាំងអស់ដែលយើងត្រូវគិតអ្វីដែលយើងត្រូវធ្វើយើងចាប់ផ្ដើមគិតដល់ពេលយើងទៅដល់កន្លែងហ្នឹងឯងដោយសារការគម្រាមកំហែងខ្លាចគេផ្សាយខូចគេឈ្មោះលើ Facebook លេងទាំងអស់ចាប់ផ្ដើមយើងមានបញ្ហាហើយពេលដែលយើងមានបញ្ហាតើយើងបោះបំលមិនម៉េចពេលខ្លះទៅបោកមនុស្សតតដើម្បីបំពេញយកសែកមកវិញប៉ុន្តែចាញ់សែកហើយពីជឿនมันអាចទទួលយកបានទេ ចឹងនៃក្នុងច្បាប់កូកេបានកំណត់នឹងការប្រព្រឹត្តមូលធាននប័តនឹងដែរនេះមូលធាននប័តនឹងដែលជាឧបករណ៍ចុចដោបានស្រុកខ្មែរឥឡូវវាអត់មានច្បាប់ដែលបែងចែកដើម្បីការពៀមនុស្សដែលចេញមូលធាននប័តនេះអញ្ចឹងមនុស្សទាំងអស់នឹងមានទោសប្រុមតាន់អញ្ចឹងអាទោសប្រុមតាន់យ៉ាងណាឧបករណ៍ចុចដោវាអាចជាប់គុកពី1ឆ្នាំទៅ5ឆ្នាំទៅតាមកម្រិតនៃទោសកម្រិតនៃគេហៅថា ជុសនកម្មដែលធ្វើឲ្យប៉ះពាល់ដល់ប្រជាបំណុលនិងកូនបំណុលអញ្ចឹងអ្វីទាំងអស់នេះវាជាការកើតឡើងនៃហេតុការណ៍នេះឲ្យដែលធ្វើឲ្យមនុស្សសពថ្ងៃហ្នឹងថ្មីថ្មីហ្នឹងមានក្រុមអ្នកសិល្បៈនៃគាត់ធ្វើឲ្យមានបញ្ហាគាត់ក្នុងបំណងឡောប៉ុន្តែការដោះស្រាយបំណុលតាមរបៀបជុះសង្គ្រាអ៊ីចឹងគាត់ខាតគាត់ខាតឲ្យទៅអ្នករៀបសមសេណារីយ៉ូឲ្យគាត់ដើរហ្នឹងអត់បានពិចារណាត្រេះនេះអត់មានបញ្ហាទៀតកាន់តែខុស អាពេលខុសទៅនឹងឆ្លងឲ្យគេខុសតគ្នាទៀតມັນខុសអីអំពីនេះມັນខុសអីអំពីចៅចាក់ស្មុកពេលដែលឡើងទៅជីដង្ខៅមានប្រពន្ធធ្នាក់បំរើធ្លាក់មកងាប់អាតម៉ໍតម្រៃផងងាប់អ្នកត្វែកបួនអ្នកផងងាប់ប្តីយាយផងអញ្ចឹងវាបាននេះថាការសម្រេចចិត្តនៅពេលដែលយើងសម្រេចខុសនៅក្នុងរបៀបដែលយើងរស់នៅក្នុងសង្គមយើងនឹងជួបនឹងបញ្ហា ចឹងយើងត្រូវគិតមើលថាកិច្ចសន្យាទាំងអស់នេះកិច្ចសន្យាទាំងអស់នេះតើវាយ៉ាងម៉េចអញ្ចឹងការដោះស្រាយបំណុលទាំងអស់យើងត្រូវគិតមុននឹងយើងចាប់ផ្ដើមខ្ជិលលុយគេខ្ជិលលុយក្នុងលក្ខខណ្ឌអីប្រហែលខ្ញុំដែលចាត់ទុកថាជាមនុស្សដែលចេះដឹងមែនខ្ញុំខ្ជិលលុយគេក្នុងសម័យ Covid នេះខ្ញុំនៅជាប់បំណុលគេប្រហែលជា30,000ដុល្លារគេពុងទីរងហើយដែរហ្នឹងទីរងហើយដែរ ហើយខ្ញុំជាអ្នកដែលមានបទពិសោធន៍មានបញ្ហានេះធ្លាប់ចាញ់សែកអាយគេដែរប៉ុន្តែគ្រាន់តែសែកខ្ញុំដាក់ថាតម្កល់វាបន្ថយធមពលនៃកម្ដៅតិចប៉ុន្តែខ្ញុំដាក់ថាវាជាសាច់ប្រាក់ខ្ញុំជាបញ្ហានេះជាបញ្ហាអញ្ចឹងវាមានច្បាប់នៃការការពារអ្វីដែលខ្ញុំនិយាយដោយសារខ្ញុំមានពិសោធន៍ដែលតកតងនឹងខ្លួនឯងបច្ចុប្បន្ននេះ daily របស់ខ្ញុំអាចលក់បាន10 20ម៉ឺនដុល្លារយកមកសងគេប៉ន្តែលក់ដីវាមិនដូចជាលក់មាសលក់លក់ពេជ្រឯណាវាត្រូវការសេដ្ឋកិច្ចឡើងវាត្រូវការមនុស្សកើតឡើងបើមនុស្សកើតឡើងច្រើនសេដ្ឋកិច្ចវាដើរទៅមនុស្សវាត្រូវការដីបើឡើងមានត្រូវការដីណាម្នាក់ម្នាក់ឆ្លាប់នឹងដីនឹងវាច្រើនណាអង្គញាខ្លះចោតគុកអ្នកខ្លះលក់ដីអាចមានដីឯគេកំពុងតែជួបនឹងបញ្ហានេះអញ្ចឹងថ្ងៃនេះខ្ញុំនិយាយអំពីបំណុលដែលតាកត້ອງទៅនឹងកិច្ចសន្យាដែលផ្សារភ្ជាប់ទៅនឹងការប្រ ចឹងដល់ពេលនេះយើងអាចបានដឹងថាច្បាប់ហ្នឹងមានច្បាប់ការពារយើងផងហ្នឹងតាមពិតយើងមានច្បាប់ការពារយើងយូរតែអញ្ចឹងបងប្អូនទាំងអស់នៅពេលដែលយើងជាប់នឹងបំណុលទីមួយយើងគិតទៅលើសមត្ថភាពយើងសិនតើសមត្ថភាពរបស់យើងអាចរកលុយសងទូទាត់គេបានអត់វិធីដែលមានសមត្ថភាពដើម្បីសងលុយគេតាមរយៈនៃការឡៃឡុងនៅរបស់របរដែលយើងមានយកលុយមកសងគេ ទីពីរយើងអាចចាត់បែងបង្កើនកិច្ចការងារណាដែលមិនចំណាយលុយច្រើនហើយយកវិធីហ្នឹងយកមកសងគេតាមរបៀបលេងបាយខុំរុនច្រើនស៊ីរុនតិចរុនតិចស៊ីរុនច្រើនអញ្ចឹងយើងទៅគិតថាយើងត្រូវវិធីណាយើងរកវិធីណាដែលយើងអាចដោះស្រាយបំណុលបានអញ្ចឹងបំណុលទីមួយយើងត្រូវប្រាស់សមត្ថភាពខ្លួនយើងសិនតែយើងមានលទ្ធភាពប៉ុណ្ណាដើម្បីដោះស្រាយបំណុលនេះត្រូវការរៀបអាជីវកម្មទៀត ឬក៏ត្រូវការហឺហាទៀតដើម្បីឲ្យជាប់ដំណល់กันតែខ្លាំងវិអាស្រ័យទៅលើបងប្អូនកូនក្មួយគិតដល់ខ្លួនឯងខ្ញុំមានប័ណ្ណពិសោធន៍ខ្ញុំក៏ខ្ជិលលឿនគេដែរហើយខ្ញុំក៏ធ្លាប់ទៅសេសសាយទៅឲ្យគេដែរណាមិនទាន់សងគេផងបើឡើយនេះគេសុំតែដើមទេសុំតែពូសងខ្ញុំតែដើមក៏បានដែរអញ្ចឹងយើងមានតែការព្យាយាមសុំអង្វរគាត់ជួយឲ្យគាត់ ចូលម៉េចបានលោកច្មើតគេថាអ្នកមានតែអ្នកក្រអាមាននឹងក្រនេះវាមិនបាច់ឆ្ងល់ទេណែវាមិនបាច់ឆ្ងល់ទេកាលណាវាក្រវាក្រហើយយើងគិតថាឲ្យតែក្រលេងល្បែងមែនឯងណែប៉ុន្តែផ្លេចគិតទេថាខ្ញុំរត់ថ្ងៃអ្នកបោកខ្ញុំប្រហែលអ្នកតែយកប្រយោជន៍ពីខ្ញុំរត់លៀនដុល្លារខ្ញុំទាលលុយគេមិនបានមួយរៀលបងផងណា អ្នកតំកល់ឆែកមកខ្ញុំវិញយ៉ាងច្រើនខ្ញុំមិនធ្វើទុកបុកម្នេញគេផងហ្នឹងអញ្ចឹងគេជពាក់ចេញឆែកឲ្យខ្ញុំរាប់ឆែកដុល្លារតែខ្ញុំអត់បានប៉ះពាល់គេទេអញ្ចឹងគេលួមានប៉ុនដែរដល់ខ្ញុំចេញឲ្យគេមកសិលិតខ្ញុំមានរឿងញ៉េះគេថាគ្រៀងមិនមានសមត្ថភាពតាមពិតយើងសង្ឃឹមថាយើងដោះចេញអញ្ចឹងអាសមត្ថភាពដែលពេលដែលយើងបញ្ចេញខ្លះហ្នឹងយើងបញ្ចេញទៅយើងអត់មានលទ្ធភាពដោយសារស្ថានភាពវាបញ្ជាយុទ្ធសាស្ត្រនៃជីវកម្មរបស់យើង ចឹងធ្វើឲ្យយើងយ៉ាងម៉េចធ្វើឲ្យយើងជាប់វល់ក្នុងបញ្ហាសេដ្ឋកិច្ចដែលធ្លាក់ចុះនេះណាធ្លាក់ចុះនេះខ្ញុំតើខ្ចីលុយគេខ្ញុំដាក់ឡានខ្ញុំឥឡូវឡានខ្ញុំដាច់បាត់ទៀតអត់ទាំងមានឡានជីផងចឹងយើងសួរតើហេតុម៉េចបានត្រូវការបំពេញតម្រូវការនេះខ្ញុំត្រូវការបំពេញកតាបកិច្ចជាឪពុកម្ដាយឲ្យកូនបានរៀនចប់ចង់ចាប់ដើមនៅក្រៅប្រទេសនៅក្នុងប្រទេសដែលយើងត្រូវតែធ្វើ បានយកមកចាយវិញទេប៉ុន្តែសង្ឃឹមថាអ្នកដែលជពាក់បំណុលខ្ញុំរត់លៀនគេនឹងសងខ្ញុំខ្ញុំនឹងសងគេឃើញនេះអាកាកគិតខੌនោះដល់គេអត់សងយើងគេសងយើងតែមួយថ្ងៃប្រមាណ10រៀលគេបំពេញកតាបកិច្ចសងដែរគេសងតែ5រៀល10រៀលហើយធ្វើមិនអាចនេះតែយើងសង្ឃឹមថាលក់បានយើងលក់អត់ចាញ់បលឡៃឡងវិឡៃឡងដោយវាខាតពេកខាតទាំងអាកាលពីទិញ10ឆ្នាំមុនផងអញ្ចឹងយើងត្រាំបន្តិច ត្រាំឆ្អេះត្រាំការប្រមាថពីម្ចាស់បំណុលបន្តិចតែសុំវ៉គាត់ថាកតតបកិច្ចខ្ញុំនៅតែបំពេញអញ្ចឹងអញ្ចឹងការដោះស្រាយទី1ខំរកបំណុលសងគេបើរមិនបានអង្គវ៉ក៏គេសុំកុំអាទាមទៀងទីលឿនពេកនឹងយើងមិនទាន់មានលទ្ធភាពទេសុំកាត់បន្តថយការប្រាក់ទាំងអស់ទៅហើយត្រៀមនឹងជូនដើមទៅវិញប៉ុន្តែបើសិនអ្នកនេះមិនព្រមយកកិច្ចការទាំងអស់នេះ យើងមានតរកការប្រឈមនឹងបញ្ហាផ្លូវច្បាប់ទាំងអស់គ្នាកាលណានិយាយអំពីផ្លូវច្បាប់ទាំងអស់គ្នាច្បាប់មានកលែងមេត្រាដែលជួយការពារយើងណាមានច្បាប់មានកលែងដែលការពារការពារពីយើងឲ្យចេញពីបំណុលមិនធ្ងន់ធ្ងរមិនធ្ងន់ធ្ងរទេអញ្ចឹងយើងសួរថាថ្ងៃនេះនិយាយអំពីបំណុលនឹងការដោះស្រាយមិនអីអញ្ចឹងបងប្អូនកូនក្មួយទាំងអស់ បើយើងច្បាក់បំノルគេទៅពីគ្រូយល់ដើម្បីដោះស្រាយបំノルត្រូវតែប្រយុទ្ធប្រឆាំងនឹងគំនិតដែលគេឲ្យមកយើងនឹងមិនបានល្អហើយប្រយុទ្ធពាក្យទាំងអស់ហ្នឹងធ្វើឲ្យយើងស្រាប់ស្រាខ្ញុំធ្លាប់ហើយខ្ញុំច្បាក់លុយគេខ្ញុំខ្ញុំទៅសុំយល់អ្នកដែលអាចដោះស្រាយបំノルបានគេថាលក់ដីឡាយលំហើយយកដីយកឡាយដីលំលក់ឲ្យគេនៅសល់ប៉ុន្មានមួយរោស៊ីទៅដើម្បីយកឲ្យដើមនឹងវិញ គេហើយយោសេសតោះណាសតយោសេសតាជឹងខ្ញុំមិនធ្វើបានហើយខ្ញុំនេះជាគ្រូបង្រៀនលុយដែលខ្ញុំចំណូលបានភាកច្រើនចេញពីការសិក្សាស្រាវជ្រាវនិងបង្រៀនចុះក្នុងស្ថានភាពនេះបង្រៀនណាស់បានបង្រៀនអត់បានជឹងអ្វីនេះខ្ញុំកងយីអំពីកាណេសសង្ទុទៅដែលបងប្អូនកូនក្មួយត្រូវតែគិតថាធីធឿមិនអាចឲ្យយើង ដោះស្រ័យបំណុលបានខ្ញុំអត់និយាយអំពីបំណុលសង្គមបំណុលជីវិតចាំថ្ងៃក្រោយយើងនិយាយអំពីអានោះឥឡូវនេះនិយាយអំពីបំណុលហេរញ្ញវិធុដែលយើងកំពុងតែគាក់អញ្ចឹងមានម្យ៉ាងដោះស្រ័យលូកលាយឡងសងគេនៅសាលលួយរ៉ស៊ីទេចាប់ផ្ដើមផ្សារជីថ្មីទៅវិញទៅណាធ្លាប់ជីឡានទំនើបមកជីឡានអនទៅធ្លាប់នៅវិឡាមកនៅផ្ទះលវែងទៅអត់មានបញ្ហាអីខុសទេប៉ុន្តែការដោះស្រ័យបំណុលទាំងឡាយតែជាប់ឧបករណ៍ជួយដូ ដឹងជិះរឿងបញ្ហាធំជាងគេនៅក្នុងសង្គមខ្មែរបច្ចុប្បន្ននេះមានអ្នកក្លាសហ៊ានដល់សំឡាប់ខ្លួនទៀតនៅពេលដែលគ្មានមធ្យោបាយនឹងដោះខ្មាស់គេដោយសារការគិតគ្លីភ័យខ្មាស់គេនេះពីរមិនស្អល់មែនជាងឃើញហើយតកែសាំងមួយទាំងមូល PTT ទាំងមូលហ៊ានបាញ់សម្រាប់ខ្លួនឯងដែលគេដឹងថាគាត់មានដីមានមុខរបរច្រើនប៉ិនគិតថាបំណុលនឹងច្រើនជាងនឹងទៀតតើបំណុលអី អញ្ចឹងបាននេះថាអ្វីទាំងអស់គេអោចយើងខ្សែតគប់មនុស្សកាលណាយើងខ្សែតគប់មនុស្សទៅវានាំឲ្យយើងទៅកាន់ភាពអត់ដងអត់ដ។កាលណាយើងខ្សែតគប់មនុស្សมันត្រូវវានាំឲ្យយើងទៅរកគ្រោះមហន្តរាយនៃជីវិតរបស់យើង។អញ្ចឹងថ្ងៃនេះខ្ញុំនឹងប្រាប់ធីថាយើងនឹងដោះខ្លួនយើងចេញពីបំណុលដាច់របៀប។ដោះចេញដាច់របៀបណាថ្ងៃនេះមេបំណុលក៏ត្រូវតែសិក្សាកូនបំណុលក៏ត្រូវតែមានការស្វែងយល់ដើម្បីធ្វើការ ជួយគ្នាកាលណាគេមានលុយគេតែងតែមានខ្នងបង្អែកអ្នកដែលជួយគេហើយពេលដែលយើងអត់លុយយើងនឹងបាត់បង់ខ្នងបង្អែកអ្នកអ្នកជួយយើងហើយតែយើងទៅដោះហ្មងអញ្ចឹងវិធីដែលដោះស្រាយបញ្ហារបស់ដែលយើងបានតំកល់គេយើងអាច layout ហើយបស់តំកល់គេនឹងមានតម្លៃខ្ពស់ជាងគំជៃជាង50%ទៅយើងអាចសុំខ្ចីគេថែមដើម្បីទូទាត់ការប្រាក់គេហើយបន្តអាជីវកម្មដែលយើងបានផលិតចេញពីលុយនឹងបន្តទៅទៀត យើងកំបោះបង់ដួលកន្លែងណាបរាជ័យកន្លែងណាហ្នឹងយកត្រូវតែយើងត្រូវតែបន្តទៀតប៉ិនបើយើងនឹងថាមុខរបស់យើងมันអាចបន្តអាជីវកម្មទៅបានទៀតទេយើងអាចនឹងបង្កើតអាជីវកម្មណាដែលអាចជួយបានប៉ិនភាកចរានអាជីវកម្មថ្មីដែលយើងអាចចាប់បានបង្កើតដើម្បីជួយវាក្រាន់ជាសម័យសម័យសមនៅក្នុងផែនការទេព្រោះយើងអាចនឹងថាវានឹងដែលល្អឬមិនល្អយើងអាចនឹងទេពីព្រោះហេតុអី អាជីវកម្មមួយដែលយើងគិតពីការលក់ដែលជោគជ័យវាត្រូវការវាត្រូវការវិធីដែលធ្វើឆ្លារណាស់ដើម្បីធ្វើអាជីវកម្មមួយដែលជោគជ័យអញ្ចឹងបំណុលទាំងអស់វានឹងកើតឡើងវានឹងកើតឡើងអញ្ចឹងយើងត្រូវដ ᅡ េចចេញឲ្យឆ្ងាយពីការចេញពីចេញពីបំណុលបំណុលចិត្តនិងបំណុលការងាររបស់យើងបំណុលចិត្តបានន័យថាម៉េចទៅយើងទៅកាលណាយើងសុបាយឆាត់ឆាយយើងនឹងសំៃឃើញទៅជារឿងសុបាយឆាត់ឆាយ បើយើងចូលទៅក្នុងវង់លបប aign យើងនឹងឃើញឆ្នះបើយើងធ្លាប់ចាក់កតុយលេខត្រូវយើងនឹងត្រូវអញ្ចឹងបើអ្នកលេងលប aign គេមិនភីខ្លាចអ្នកទៅលេងឆ្នះទេគេខ្លាចអ្នកលេងវាចាញ់កាលណាអ្នកលេងចាញ់ណាវារៀលលេងទៅតទៅទីហ្នឹងហើយប៉ុន្តែបើសិនជាអ្នកនឹងលេងឆ្នះចុងក្រោយគឺអខៅអើអើហើយលក់ប្រពន្ធលក់កូនលក់គេឈ្មោះលក់ទ្រព្យសម្បត្តិតតិចតិច ធ្មេញដើម្បីតាមសម័យឃើញតែធ្លាប់ជោគជ័យព្រោះយើងដឹងហើយពាក្យលបែងវាមានលបိတ်នៅក្នុងហ្នឹងនៅវាមានលបែងលបိတ်យើងមើលតានាគាមើលម៉ោតូកញ្ចាស់មួយឥឡូវធំបណ្ណាធំបណ្ណានេះคลายទៅជាមច្ចៈមនុស្សពីពាណិជ្ជកម្មមួយនេះលបែងប៉ុននាគាចាញ់មកដល់មកហ្នឹងនាគាតែទេវិញបាត់ហើយជឹងបាននេះថាយើងត្រូវចេញពីលបែងចិត្ត មកកាន់លបែងពាណិជ្ជកម្មបើចង់លេងគឺលេងលបែងពាណិជ្ជកម្មដែលយើងអាចរកស៊ីល្បិចកលធ្វើមិនដើម្បីជោគជ័យមិនថាលបែងពាណិជ្ជកម្មឧទាហរណ៍ថាយើងបើកហាងមួយលក់គ្រឿងសម្វងឬលក់បិយាប៉ណ្ណភកពេលទៅស៊ីតបាយស៊ីរស្សាច់អត់សូវផឹកចឹងពេលខ្លះធ្វើចេញពីអីធ្វើក្របស្វាយចន្ទទីធ្វើសដែកឬកូនត្រៃតូចតូចធ្វើឲ្យប្រៃ ពេលមកដាក់ហ្វ្រីឬក៏ដាក់ជ្រក់ហ្វ្រីប៉ុនជ្រក់ហ្នឹងអត់ឆ្ងាញ់ហ្មងទេគឺប្រៃហើយមនុស្សក៏ទៅដបងវាឃ្លៀតចាប់ដើមញ៉ាំប៉បញ៉ាំប៉បយើងឆ្ងាញ់ឆ្ងាញ់យូរទៅប្រៃកាលណាប្រៃទៅទៅការទឹកដល់ទឹកខ្លួនអត់ចង់ផឹកទឹកពូម៉ងហ្នឹងមកផឹកវិជាផឹកវិជាអ្នកណាអ្នកបានលុយពីវិជាក្រំតែស៊ីសដែកតែ2 3គ្រាប់ស៊ីគ្រាប់ស្វាយចន្ទីតែ1គ្រាប់2គ្រាប់ឬស៊ីកូនត្រីបដុលទៅ2 3យើងខ្លាយទៅអ្នកផឹកវិជាគេយ៉ាងជុកជិ អានឹងគេហៅថាលបែងដែរលបែងក្នុងរបិចជីវកម្មហាងមិនយីចឹងដើម្បីឲ្យអស់លោកចឹងទេណាចង់លក់របស់ដាច់ប្រជាជនចង់លក់ត្រីលក់សាច់ដាច់ពេលលក់សាច់មកដុំដាក់ណាមានជីមានខ្ទឹមមានប្រទេសចង់តិចណាសុំហ្វ្រីដើម្បីតែយកទៅឆាមានអីចឹងទៅអាស្រ័យតាជីវិតសិល្បៈតាមនុស្សស្រ័យដែលស្អាតចេះលៀបការេមចេះដាក់កាចកចេះគូនចើម គ្រាន់តែប៉ុណ្្នឹងវាជិមិនលបាយឯខុសទេអញ្ចឹងយើងងាកមកបញ្ហាបំណុលរបស់យើងតើបំណុលរបស់យើងជាបំណុលអីហើយចង់ជាប់លក្ខខណ្ឌនៃកិច្ចសន្យាគំថាលហើយកិច្ចសន្យាដែលផ្ទាល់មកមានរឿងរ៉ាវខ្លះជាប់តែកិច្ចសន្យាផ្ទាល់មកកិច្ចសន្យាខ្លះចង់ដល់ច្បាប់កិច្ចសន្យាខ្លះមានច្បាប់ហើយចង់ដល់ឧបករណ៍ជួយដូរទៀតដែលយើងហៅថាសាយនឹងធ្វើឲ្យមនុស្សពេលខ្លះលំបាក ពេលខ្លះយើងចាប់ដើមត្រីកាត្រីកាសម្រាប់ដល់100000 100000បោះយើងទៅដាច់ដល់តែដាច់គេអត់តន់សងគេថាឥឡូវការប្រាក់អ្នកឯងដែលត្រូវសងខ្ញុំដែលជាងទាត់មិនសងក៏បានប៉ុន្តែអ្នកឯងត្រូវចេញមូលធនបាត់ឲ្យខ្ញុំការប្រាក់ថ្ងៃនេះត្រូវទៅសងដល់ចឹងបានន័យថា100000ការប្រាក់ចូលដល់5000ឬក៏5 5000ហ៎100000 5000ហ៎ដល់5%ចឹងបានន័យថាត្រូវចេញសែកមួយសន្លឹកឲ្យគេទៅប្រកាសសែកមួយចេញឲ្យគេសរសេរ5000 ដល់ពេលលុងគេទៅបែកឆែកនឹងអត់បានគេនៅតែក្លែមជាមួយនឹងទនីគាទនីគាថាអត់មានលុយទេយើងខ្លាយទៅជាអ្នកឈប់បោកហើយជាប់បាត់លម្ើសឈប់បោកហើយយើងនឹងមានទោះគីនេះរាល់ថ្ងៃខ្ញុំជឿអ៊ីចឹងខ្ញុំជឿតែភាកច្រើមានអ៊ីចឹងព្រោះខ្ញុំធ្លាប់ឆ្លងកាត់ខ្ញុំដឹងខ្ញុំជួយមនុស្សជាច្រើនដកពន់នឹងបញ្ហាហ្នឹងវាច្រើជឹកអត់មានព្រោះអ្នកខ្លះទៀតដើម្បីហ៊ឺហា ខ្ជិញមេខ្លួនឯងមេខ្លួនឯងមិនបាច់ដាក់អីទេដាក់តែដាក់តែស ਾਇ តបាសហើយដល់ស ਾਇ តនឹងគូគូទៅគេទៅប្រកាសតែមួយឯងជាប់គុកណាឃើញហើយឥឡូវគេកំជៃជាឯកជនកំជៃតាមអនឡាញពីចិនដែលរស៊ីខុសច្បាប់នៅក្នុងស្រុកខ្មែរធ្វើឲ្យធ្វើឲ្យសណ្ដានចិត្តនៃពលរដ្ឋខ្មែរនេះភ័យខ្លាចតកម្មាខ្លាចគេមកបាញ់ឋានមដាក់មុខផ្ទះខ្លាចគេយកបលិសយកសណ្ដសកមក រៀលដាល់ពេញផ្ទះថាអញ្ចេះថាអញ្ចោះតែតើហើយអញ្ចឹងមនុស្សខ្មាស់ដល់ខ្មាស់ខំររនេះរមបានខ្លះខ្លះទៅជាចៅខ្លះទៅបោកតអាចិននេះជិពាក់ហើយទៅបោកគ្នាឯងតទៀតណាបោកតហ៎បោកតដល់បោកតទៅអ្នកណាអ្នកមានទូអ្នកទាំងអស់គ្នាជិះអ្នកមានទូយើងជិះជ័យគីនេះគឺជិះអ្នកមានទូព្រោះយើងដោះស្រាយបំណុលនេះវាអត់បាន អ្នកដោះស្រាច់បំノルវាអត់បានជុំបដោះស្រាច់បំノルមិនបានចេះតែកើមទៅតែវាវិវែកអញ្ចឹងប្រជាជនទាំងអស់ដែលមានការបលខ្ជិគេយើងហៅថាកូនបំノルជាមួយនឹងម្ចាស់បំノルយើងផ្លិចថាប្រទេសយើងមានច្បាប់ការពារយើងមានច្បាប់ការពារប្រទេសយើងជាប្រទេសឯករាជ្យប្រទេសដែលយើងគោរពមតិមហាជនរឿងអីតែឲ្យតែមានហេតុផលឲ្យតែយើងធ្វើមិនបានមុនគេបានមុនគេ ច្បងមានចង្កាយខកសំណាទាំងអស់តែយើងបង្កើតឡើងវាមានច្បាប់ដែលអាចជួយយើងបាននៅក្នុងច្បាប់រដ្ឋបព្វេនីក្រមដែលអាចជួយយើងបានក្រមរដ្ឋបព្វេនីគឺចាប់ពីមេត្រា345លហោតតរ353សិតតែគឺជាកតបកិច្ចដែលជួយយើងឲ្យធ្វើកិច្ចការងារណាតបតាមផ្លឹកច្បាប់យើងមិនមិនព្រមរងមេធាវី យើងមិនមិនព្រមមនុស្សណែបកកែដើម្បីជួយយើងកត្តាប្រកិច្ចសងយើងនៅតែសងចឹងប៉ុន្តែកុំអោយដាក់សម្ពាធលើយយើងការណាដាក់សម្ពាធលើយយើងយើងគ្មានលទ្ធភាពវាធ្វើឲ្យយើងបាក់ទឹកចិត្តយើងអស់សង្ឃឹមយើងធ្វើការសម្រេចចិត្តជាអត្តសញ្ញាណរបស់ខ្លួនឯងពេលខ្លះសំឡាប់ខ្លួនឯងពេលសំឡាប់ខ្លួនឯងវាល្អវាងាត់បាត់ហើយប៉ុន្តែអ្នកណាដែលរងគ្រោះពីអ្វីដែលខ្លួនបានបង្កើតកូនយើងប្រពន្ធយើងបែបដូចយើងដែលខំ ទោះហើយយើងប្រឈមនឹងបញ្ហាការខ្មាស់អៀនការភ័យខ្លាចការព្រួយការបាក់ទឹកចិត្តនេះມັນគួរឲ្យមានទេពីព្រោះអានេះវាគឺជាមេរោគរបស់លេសកាលណាវាយីបิលេសភ័យខ្លាចខ្មាស់នេះសິດតលេសរបស់កុំឲ្យមានលេសណជួបខ្លួនណាកុំឲ្យមានលេសត្រូវហ៊ានប្រឈមត្រូវហ៊ាននិយាយជាមួយគេយើងកាលណាយើងអត់ជាងគេឲ្យគេប្រមាទចាស់ប៉ិនบ่ប្រមាទដែរឲ្យហ៊ានយកខ្ញុំចុះក្នុង Facebook ខ្ញុំមានសិទ្ធិប៉ឹងនេះឯងរមេទ្វីព៉ឹងនេះឯងពីបតបរិហា ꙋ ខ្ញុំនេះឯងក៏មានទូដែរហើយទូរបស់អ្នកឯងជាទូព្រមម្ទាន់ទៀតខ្ញុំចៃលុយអ្នកឯងសងមិនតាន់ជាបាត់រាត់ពេលវេលានេះទេប៉ិនអ្នកឯងយករឿងខ្ញុំទៅចោះក្នុងក្នុងប្រព័ន្ធផ្សព្វផ្សាយជាសាធិណៈអ្នកឯងមានទូព្រមម្ទាន់ពីបតបរិហា ꙋ ខ្ញុំជាសាធិណៈអញ្ចឹងបាននិយាយថាអ្វីដែលសំខាន់បំផុតយើងទៅគិតច្បាប់មានការពៀរយើងហេតុមិនបັນយើងមិនចេះប្រាជ្ញា ចឹងបានច្បាប់ក្រមប្រមទានអសមទុក្រមរបអវឌីបានបើកផ្លូវឲ្យយើងមួយទៀតរវាងម្ចាស់បំណុលនិងកូនបំណុលបានន័យថារាល់កម្ចីទាំងអស់มันឲ្យលើសពី18%ក្នុងមួយឆ្នាំទេកាលណាអ្នកណាយកលើសពី18%ក្នុងមួយឆ្នាំមានន័យថាកិច្ចសន្យានោះមានព្យុស្សនកម្ម ដែលបង្កើតឲ្យមានការផលប៉ះពាល់ដល់កូនបំណុលនៅពេលដែលកូនបំណុលកំពុងតែធ្លាក់ទឹកកំពុងតែត្រូវការឆ្លៀតឱកាសគេងប្រវាញ់យកប្រចាយពីកូនបំណុលចឹងច្បាប់បានការពៀជាទៀតនៅក្នុងមេត្រាហ្មងនៅក្នុងមេត្រា585 585នៃក្រមរដ្ឋវិនីបានការពៀយើងក្នុងផ្លឹកច្បាប់ក្នុងការយកកាប់ប្រតិទិនចុះមិនបានយើងមិនព្រមប្រាស់ប្រាស់ វិធិការនេះដើម្បីជួយសម្រាលយើងពីព្រោះឥឡូវអ្នកខ្ជិលឥឡូវដើមទៅការកាទៅដើមដើមទៅការកាទៅដើមមកខ្ជិលឡើងឡើងឡើងខ្ជិលគេ100000ឯផ្លេចខ្លួនឡើង100000មកឡើងឡើងមិនឡើងដើម្បីគេយកទៀះយើងដើម្បីទីយកសក្តិសក្ដិយើងយកឲ្យរបស់យើងគ្រប់យ៉ាងដោយសារយើងប្រហើនធ្វើកិច្ចព្រមព្រៀងជាមួយគេដោយឲ្យគេទទួលការប្រាក់ពីយើងច្រើនទាំងយើងជិះកូនបំណុលយើងទៅកឹតខ្លួនយើងអញ្ចឹង ណ៎ខ្ញុំមិនចង់ឲ្យយើងមានការលំបាកយើងទៅគិតថាច្បាប់មានកលែងកាពៀបើយើងរកមេធាវីកាពៀមិនបានមេធាវីសម្ដេចដេជោហ៊ុនសែនលោកមានតើទៅរកមេធាវីហ្នឹងតើបើមិនបានទៀតយើងណាស់រកទៀតកុំគងណែមានផ្ដល់នេះបច្ចុប្បន្នឲ្យយើងធ្វើណ៎ឲ្យយើងធ្វើណ៎តែតកតងទៅនឹងការប្រាក់ដែលយើងមិនអាចសងបាន ចឹងម៉ានេះគឺកំណត់ទនេគាគេកំណត់ស្ថាប័នហិរញ្ញវត្ថុទាំងអស់มันឲ្យយកការប្រាក់ទាំង lain ណាលើសពី18%ក្នុងមួយឆ្នាំស្មើនឹង1.5%ក្នុងមួយខែទេប៉ុន្តែយើងតែខ្ជិលគេយើងភិកចរាញ់យើងតែមានបញ្ហាភិកចរាញ់មិនស្ូវមានបញ្ហាជាមួយនឹងទនេគាទេប៉ុន្តែពេលដែលយើងមានបញ្ហាមួយទនេគាដោយសារ ពីញាក់ញារបស់ធនាគារមានភាពសុំកលុំឃិបគេហៅថាខុបខិតគ្នាជាមួយនឹងកូនបំណុលរបស់ធនាគាររបស់ដែលมันមានភាពស្អាតស្អំសោះបំផ្លောင်းការខ្ជិឲ្យបានខ្ពស់ដើម្បីដើម្បីអីដើម្បីពេលខ្លះលួចស៊ីតាក់ស៊ីឆ្លៅមកខ្ញុំមិនដឹងទេអញ្ចឹងវាធ្វើអីអីធ្វើឲ្យយើងមានបញ្ហាអញ្ចឹងអ្វីទាំងអស់យើងឃើញច្បាប់ការពារយើងនៅក្នុងក្រមរដ្ឋនេះ 585យើងមិនព្រមមេียนអនុក្រឹតដែលចេញដោយទីស្តីការគណៈរដ្ឋមន្ត្រីទៀតដែលទីស្តីការរបស់ក្រសួងទៀតជួយការពារយើងដែរតាមានអនុក្រឹតដែរតាប្រកាសលេខ100លេខ128អនក្របកកហັດម៉េចយើងមិនព្រមព្រោះហັດម៉េចយើងបង្កើតដើម្បីឲ្យគេជួយបំលងយើងយើងបង្កើតឲ្យໄວឲ្យដែរកាត់ឡើងពេលខ្លះយើងធ្វើការបាក់តកិត្តយើងធ្វើការសម្រេចចិត្ត ដល់ខខធ្វើឲ្យយើងស្លាប់ដោយសារកាក់គិតខខទីម្សិលមិញមានអ្នកគិតខខហីនែមុខរបស់មានដេីលីមានករសាំងមានបែទៅជាការសម្លាប់ខ្លួនដោយសារបំលច្រើនប៉ណ្ណដែលខ្ញុំបើនិយាយចំបើខ្ញុំត្រូវឲ្យការតាមដានវាស្លាប់នឹងវាងីពេកសំបីតែកំភ្លើងដែលបាញ់ហ្នឹងដែលខ្ញុំធ្លាប់ប្រាអាវុធហ្នឹងណាកន្លងមកអាចអាចដិតដែលធ្លាប់ប្រាអាវុធណាកំភ្លើងហ្នឹងក៏លក់បាន3-4000ដុល្លារណា នេះកូនតកម្លឹងដែលខ្លួនយកមកបហាខ្លួននឹងក៏មានតម្លៃដែរឃើញទេឃើញទេអញ្ចឹងអវ័យដែលសំខាន់បំផុតជាងទៅគិតថាការដោះស្រាយបំណុលយើងប្រើវិធីណាប្រើសមត្ថភាពដើម្បីរកធៀបហើយសងទូទាត់គេទៅតាមអវ័យដែលយើងធ្វើសន្យាប៉ុន្តែគំលិចថាប្រយ័ត្នរាល់កិច្ចសន្យាទាំងអស់លឹះពី18%ក្នុងមួយឆ្នាំ ចំពោះវិលឿសចឹងតាអអ្វីដែលជិះប្រជោចដល់យើងជិះកូនបំណុលច្បាប់ហ្នឹងចောင်းចឹងឥឡូវឧទាហរណ៍ចេះឥឡូវឧទាហរណ៍តែខ្ញុំចុះខ្ញុំខ្ចីលុយគេមួយម៉ឺនដុល្លារការប្រាក់10%បានន័យថាមួយខែខ្ញុំត្រូវបង់ពី1000ខ្ញុំខ្ចីគេការប្រាក់8%ដល់សារតលពេករមមិនបានទៅណាមិនបាន ចៃកេក8%ទឹក10%អស់18វាខ្ញុំនិយាយស្បាត់បើខ្ញុំនិយាយខកឲ្យស្លាប់ចៅកូនប្រពន្ធខ្ញុំតសេះសាច់មួយសម្លឹកទៅឲ្យគេហើយដាក់ខ្លាំងដេញមួយទៅឲ្យគេទៀតជា Michael Whitman ធម្មតាទេណាប្រហែលខ្ញុំហងណាប្រហែលខ្ញុំផងអញ្ចឹងនិយាយថា តើអ வை នេះពេលដែលខ្ញុំដាក់នឹងខ្ញុំសមីថាខ្ញុំបានដោះស្រាយបញ្ហារឿងមួយដែលបញ្ចប់ចំនួនរបស់ខ្ញុំដែលខ្ចីរយលុយរាប់លានមកយកលុយតែ4 50000ដុល្លារហើយគេសន្យាថានឹងសងខ្ញុំ10000ដុល្លារខ្ញុំនៅឃើញថាខ្ញុំអាចដោះស្រាយបានបង្កើតក្តីសង្ឃឹមមួយចាក់ទឹកចាល់ព្រោះខ្ញុំឃើញមានសន្ទុំធ្វើឲ្យខ្ញុំប្រឈមនឹងបញ្ហាខ្ញុំឈឺចុងក្រោយនេះគឺដោយសារការកកត់ ដោយស្ក្តីដោយសារការប្រមាថពីម្ចាស់បំណលមើងងាយយើងខ្ញុំមិនខមាស់ខ្ញុំក៏ហ៊ាននិយាយដែរណាអញ្ចឹងក្រែងលោកបងប្អូនណាជួបនឹងរឿងហ្នឹងវាស្រាប់ពេលេះព្រឹត្តិការហ្នឹងខ្ញុំនិយាយមកទៅអ្នកឯងចង់មើងងាយថាជាចម្រើនយ៉ាងម៉េចមិនខ្មាំខ្ញុំចង់បង្ហាញអំពីគំរូបិតបិតដែលអាចបងប្អូនគិតថាបំណលវាបំលែងជាងយើងចាប់តាមគិតដល់ម៉ោងសាកាដល់ម៉ោងសងការប្រាក់គេយើងដក អត់ទៀងទាត់ពីមុនខ្ញុំមានការលក់អាហារប៉ុនប្រពន្ធខ្ញុំលក់ខ្ញុំជួយឡាយគាត់ទៅវាបានលុយមកវាអាចដោះបានដល់ពេល Covid នៅមានលក់ណាស់បានប្រព័ន្ធនៃការគ្រប់គ្រងអីអាជីវកម្មហ្នឹងវាដួលវាបញ្ហាវាបាត់ផលិតផលពីអាមេរិកគេដឹកមកខ្ញុំមានអីលក់ទៀតខ្ញុំមិនខ្ញុំមិនយ៉ាប់ខ្ញុំមិនមានបញ្ហាចាំបើខ្ញុំបញ្ហាចឹងខ្ញុំតែធ្វើមិនខ្មិចខ្ញុំនឹងប្រឈមនឹងការប្រមាថពីម្ចាស់បំណុលដែរ ប៉ុន្តែឡើពិចាបំណុលគេអត់គេអត់មានថៃទៀតទេនិយាយថាធ្វើម៉េចឲ្យសងគេទៅតិចតិចក៏បានខ្ញុំថាបន្តិចហ្នឹងចាប់កំភៃខ្ញុំនឹងសងទាំងអស់ហ្មងហ្នឹងខ្ញុំប្រកលសៃទៅឲ្យគាត់ប៉ុនសៃខ្ញុំខ្ញុំដាក់ថាដំកល់ដំកល់សៃហ្នឹងមិនមែនន័យថាជាសាច់ប្រាក់ទេជាដំកល់អ្ហ៎អញ្ចឹងបើន័យថាគាត់យកតែខ្លែងអត់បានគាត់ខ្លែងអត់បានទេ ហើយបើសិនគាត់យកតែខ្លាមវិញហើយហៅមេតាវីដៃចំណានដើម្បីចាប់ខ្ញុំវិញគាត់គោះអស់លុយច្រើនដែរមេតាវីបើជួលយ៉ាងកំទេចណាគាត់2000ដុល្លារដែរដើម្បីធ្វើកិច្ចការងារនេះណាប៉ុន្តែបើល្មមដែរក្នុងកងត្រារបស់គាត់ដែល சே មួយខ្ញុំដៃដាក់ខ្ញុំមានអេចកសារមានប្លង់ដីតំកល់អញ្ចឹងហេតុមិនប្រមលូកឡាយលោកដីខ្ញុំមកពីលូអត់ចេញដែរបើដីវាថ្លៃដែរអញ្ចឹងមិនន័យថាយើងទុកយ៉ាងមិនកដៅយើងដឹកគុណគេដែលធ្វើអនុគ្រោះយើង ឲ្យយើងមាន lactaphib មានលុយបញ្ជូនសម្ភារឲ្យកូនបានរៀនចាប់ចង់ចាប់បានអញ្ចឹងយើងក៏អរគុណគេអញ្ចឹងយើងក៏ត្រូវការខ្ញុំត្រូវការនិយាយថ្ងៃនេះខ្ញុំចង់បរិយាយពីបេះដូងឲ្យបងប្អូនកូនគួយរកវិធីដោះស្រាយបំណងតាមវិធីត្រជាក់ត្រជាក់ការអង្វរគេមុខក្រាស់បន្តិចទៅសូមឲ្យគេពធទៅឲ្យការប្រាក់ទៅបើយឺតទៅវារឺអ្នកណាក៏រកអាចបានដែរឃើញនេះអ្នកណារកបានឥឡូវនេះអ្នកមានខាតតាមបែបអ្នកមានអ្នកក្រខែត ខាតតាមរបបអ្នកក្រអ្នកក្រងប្រំពេញផ្លាត់ទៀតអត់បានហូបហ៎អត់មានអត់មានដាំស្រែចម្ការអីបានទេបើអ្នកស្រែក្រនៅជំនាញការមានប្រឡាយមានប្រការអាចទៅបិងទៅតលេចហ្នឹងក៏បានហូបបើយើងវិញតើអត់យើងហូបបានយើងហូបបានខ្ញុំមិនបានខ្ញុំប្រាយបង្ហាញបេះដូងទាំងអស់នេះឲ្យបងប្អូនកូនខ្មួយឲ្យបងប្អូនកូនខ្មួយគិតថាបំណុលនេះវាធ្វើឲ្យយើងមានបញ្ហា នៅពេលដែលយើងគិតថាខ្មាសអៀនសង្ស័យគេដឹងថាអញច្បាក់លុយគេតិចគេប្រហោះ Facebook អីចឹងទៅខ្ញុំប្រហោះក៏ប្រហោះទៅมันខុសເລីទេប៉ុន្តែអ្នកនៅពេលដែលប្រហោះខ្ញុំនៅពេលដែលខ្ញុំព្រមទទួលកតបកិច្ចនៃការសងអ្នកមានព្រះប័ត្រអ្នកមានទូសប័ត្រប្រូម៉ូទិនវិញពីព្រោះអ្នកបរិហាគេខ្ញុំដែលខ្ញុំកំពុងតែបំពេញកតបកិច្ចជូនអ្នកឃើញទេយើងត្រូវធ្វើចឹងច្បាប់ការពីយើងទៅ បើច្បាប់មានការការពារយើងធ្វើទៅអីតើចំណេញអីមានតិកាធ្វើប៉ុន្តែរឿងនេះបើសិនជាជពាក់100200គេអាចធ្វើយើងដែរធ្វើម៉េចឥឡូវអត់សងគេនិយាយជាមួយនឹងក្រុមអ្នកច្បាប់ឥឡូវនេះ100000នឹងបទាបានខ្ញុំឲ្យ50000ខ្ញុំຕົក50000អញ្ចឹងក្រុមមេតាវីក្រុមអ្នកច្បាប់នឹងគេចាប់ដើមធ្វើកអ្នកដែលជ័យជឿនប៉ុន្តែខ្ញុំ100000គេអាចធ្វើពូបិតិច បងយក50%អស់បានជួលមេទូរវិទ្យាកាន់អស់ចឹងយកដើម្បីឈ្នះខ្ញុំឈ្នះដើម្បីអីឈ្នះដើម្បីចាញ់នឹងឈ្នះដើម្បីឲ្យខ្ញុំមានគុណណំនឹងឈ្នះដើម្បីឲ្យចិត្តរបស់ខ្ញុំមូលម៉ៅឃើញឯងហ្នឹងថ្ងៃណាមួយនែឯងមានកំហុសតែនែឯងបានគិតថាថ្ងៃក្រោយនែឯងខុសអត់មនុស្សយើងមានកំហុសខ្ញុំពីដើមធ្លាប់អស់ចាមមែនទេធ្លាប់មានលុយឲ្យគេខ្ចីមិនបាច់ខ្ចីអីមែនទេចេះតែស ай តមកអត់មានដាច់ឯងទេហ៎ ចង់ក្រៃខ្ញុំធ្វើមិនខ្មិចខ្ញុំទៅទៀមទាគេមិនខ្មិចគេមានកូនគេមានប្រពន្ធគេគេមានចៅទៅហើយខ្ញុំធ្វើមិនខ្មិចខ្ញុំបរិហាគេគាត់មិនបានខ្ញុំបរិហាគេបានមកខ្ញុំចង់បរិហាគេខ្ញុំបាញ់សាយពេញ Facebook គេហ្នឹងប៉ណ្ណឹងបានអីបានតែកាប្តឹងមកវិញហ្នឹងគេប្តឹងយើងបានអញ្ចឹងបាននិយាយថាកំជៃដែលជាបំណុលនេះយើងគូឲ្យខ្លាចខ្លាំងណាស់ខ្លាំងណាស់យើងត្រូវតែគិតមុននឹងខ្ជិះគេ យើងមានលទ្ធភាពសងគេដោយវិធីណាសមត្ថភាពគ្រប់គ្រាន់ហើយនៅអាជីវកម្មនឹងរឹងមាំហើយនៅខ្ចីគេគេអាចដោះបំណុលគេបានអត់ជាពិសេសក្នុងសถานកាគូវីដនេះមនុស្សជាពាក់បំណុលរួមទាំងធនធានាគាដែលមានការយុ غب យល់ពីរដ្ឋាភិបាលផងដែរហើយចុងក្រោយនេះភ្នាក់ងារអ្នកដែលឡុងខ្លួនខ្លាំងជាងគេក្នុងសម័យនេះរបស់ដែរมันអាចលក់បានតំកល់មូលធនបាត់ដែលគេហៅថាឧបករណ៍ជួយដោះបានហើយអ្នកណឹងឯងដែលមានការភ័យ អ <cười Four -ALLY> ្នកឃើញភ <cu rít Brazilian> <sharpatic> ័យខ្លាចទេឃើញអត់តែធ្វើឲ្យមនុស្សហ៊ានសម្រាប់ចិត្តធ្វើអ្វីទាំងអស់រួមទាំងអ្នកសិល្បៈដែលយើងគ្របអានលបិលបាយហ្នឹងខ្ចីគេ6000គេឲ្យ3000ចាញ់ឆែកឲ្យគេ6000ហើយតែចាញ់ឆែកគេចាប់ដាក់គុកបានហើយហើយត្រីនិមន្ត្រីទាំងអស់នេះគេអត់គិតអំពីអងហេតុទេគេគិតតែអងច្បាប់កាលណានែឯងចាញ់ឆែកនែឯងជាប់គុក ហើយបើដាក់សាច់ប្រាក់ទៀតកាន់តែកាន់តែយ៉ាប់កាន់តែមានបញ្ហាកាន់តែធ្វើឲ្យយើងមានបញ្ហាណាបំណុលបំណុលវាអញ្ចឹងបំណុលវាធ្វើឲ្យយើងមានបញ្ហាអញ្ចឹងគ្រប់កលបំណុលរອບមើលអ្នករងហ្ိုင်းនៅក្នុងស្រុកខ្មែរនេះមានអ្នកខ្លាប្រចាំដីប្រចាំផ្ទះយកលុយមកមកលេងលបែងឆ្នោតរងហ្ိုင်းបើតាមដឹងរឿងឆ្នោតវិញស្រុកខ្មែរនេះມັນថាអ្នកម្ពៃញរហំអ្នកស្រែទេ អើម៉ាយអញ្ចឹងបានគេថាអ្នកកូនលេងឆ្នោតណារត់តែបាយស៊ីមិនបានទេតែមេឆ្នោតគឺជីសិតតែរយរយហាអញ្ចឹងជិះធ្វើម៉េចដើម្បីឲ្យយើងគិតថាអ្វីដែលយើងអាចជួយល្អយើងត្រូវរកវិធីដោះស្រាយបំលវិធីដោះស្រាយបំលបយ៉ាងទី1ខំរកលុយសងគេទៅដាក់លក់នៅឲ្យអ្វីអ្វីដើម្បីបំពេញកតបកិច្ចកុំឲ្យខំគេទាត់ ទីពីសំការបញ្ញាពេលបន្ថយការប្រាក់គេតើទី3ហ៊ានប្រឈមជាមួយនឹងជាមួយនឹងច្បាប់ឲ្យច្បាប់កាពីយើងតើ3នឹងយកមួយណាក៏បានមួយណាក៏យកបានបើយើងយកវិធីរកដោះឲ្យគេសងគេឧទាហរណ៍យើងរកតើ ខ្ញុំពីដើមខ្ញុំជួយគេស្អីក៏គេមករកពីខ្ញុំបានណានៅពេលដែលខ្ញុំឈឺមកងនេះខ្ញុំមនហ៊ានទេទៅកូនសិស្សមិត្តភក្តិដែលខ្ញុំធ្លាប់ជួយគេឲ្យមានសម្បត្តិអូដងอาดមមានវិឡាមានឡានមានផ្ទះជួលมันបានសុំឯងមួយដុល្លារទេសុខចិត្តរសនៅរបៀបជាតិជាមនុស្សដែលឆ្លៃទៅអ្វីទាំងអស់ធ្វើអីទាំងអស់ត្រូវតែមានការតបស្នងទៅគេវិញ យើងសឹកចិត្តរំលឹកគុណគេធ្វើចំពោះយើងតែយើងមិនត្រូវរំលឹកគុណយើងធ្វើចំពោះគេទេព្រោះវាអត់បានអីទេជួយសុំសារមួយៗផងអ្វីដែលសំខាន់បំផុតនៅក្នុងដំណើរនៃលំនឹងនៃជីវិតយើងទៅគិត lain ណឹងបានយើងរួចដល់សុខដំរំរមនីខ្លាចសួរខ្មាស់គេបានស៊ីអីសួរខ្លាចគេនឹងបានស៊ីអីសួរអសង្ឃឹមនឹងបានស៊ីឬវាងាប់វាងាប់ចឹងជីវិតក៏មកជាងាប់នឹងតែទៅម៉េច ងប់អីងប់គំនិតងប់អីងប់ activiti ងប់អីងប់ជីវិតបើយើងគិតខ្លីអញ្ចឹងបានគេថាហើយថានៅម្នាក់ឯងឲ្យប្រយ័តគំនិតណានៅម្នាក់ឯងឲ្យប្រយ័តគំនិតនៅចិត្តញាតមិត្តឲ្យប្រយ័តសំដីនៅចិត្តស្ត្រីឲ្យប្រយ័តអារម្មណ៍វត្ថុទាំង3ហ្នឹងរឿងរាយទាំង3ហ្នឹងបើយើងអត់ចេះគ្រប់គ្រងវាយើងធ្វើឲ្យយើងមានបញ្ហាក្នុងដំណើរជីវិត នៅម្នាក់ឯងចាប់ដើមគិតនឹងធ្វើម៉េចមានតែងាត់មានតែងាត់អញ្ចឹងបើងាត់ទៅសូខបានអីបើយើងមិនបានគិតពីខ្លួនយើងគូយើងត្រូវគិតអំពីគ្រួសារយើងដែរទូកទៅកំពង់នៅយើងងាត់ទៅសាល់អីខ្មាស់គេដោយសារបំលវាមិនអីទេតែកុំខ្មាស់គេដោយសារអីដោយសារដែលគេស្អប់អវ័យទាំងអស់ នឹងកើតឡើងចំពោះយើងដែលយើងធ្វើខុសអញ្ចឹងកត្តាដែលសំខាន់បំផុតយើងត្រូវគិតខ្លួនយើងតើតើធ្វើតែដោះស្រាយរបៀបម៉េចបំណុលហ្នឹងអញ្ចឹងនិយាយទីមួយគេហៅថាដោះស្រាយបំណុលក្នុងការរកស៊ីសងគេទី1យើងត្រូវបង្កើតមុខរបររបស់យើងឲ្យល្អបើមុខរបររបស់យើងមិនល្អយើងអាចរងមនុស្សដែលមានការពិគ្រោះផ្ដាល់ចិត្តផ្ដាល់គណិតការគ្រប់គ្រងដឹកនាំអាជីវកម្មរបស់យើង បាទมันមានលទ្ធភាពអាចតាក់ទោក inbox មកខ្ញុំថាលោកពូខ្ញុំចង់ជួបលោកពូបងខ្ញុំចង់ជួបលោកបងចង់បានគំនិតមើលតើមានអីដែលលោកបងធ្លាប់បារាជ័យច្រើនរាប់មិនអស់ហើយក៏ធ្លាប់ជោគជ័យរាប់មិនអស់មានមជ្ឈបាយអីជួយកូនជួយប្អូនបានបើខ្ញុំឲ្យគំនិតទៅឲ្យមជ្ឈបាយដើម្បីយើងធ្វើការផ្លាស់ប្ដូរការគិតផ្លាស់ប្ដូរការធ្វើយើងយកទៅបំពេញអាជីវកម្មរបស់យើងបារាជ័យនៅកន្លែងណាខកក្រក់នៅកន្លែងហ្នឹងដួលនៅកន្លែងណាក្រក់នៅកន្លែងហ្នឹងតែមិនគួរណាយើងទៅធ្វើកន្លែងថ្មីដែលកំពុង ដែលយើងមិន توان មានបတ်ពិសោធន៍ទេអញ្ចឹងយើងត្រូវរកលុយសងគេក្នុងការរកលុយសងគេចែកចេញជា2ទី1បាននេះដែលយើង come to អាជីវកម្មយើងបំពេញកាតព្វកិច្ចទី2យើងអាចលក់ឡាយលងនៅអ្វីៗតែហ្នឹងទៀតដើម្បីអីដើម្បីទូទាត់គេអាហ្នឹងអាការអាការដែលដោះហ្នឹងយើងអាចទូទាត់គេអញ្ចឹងអញ្ចឹងអ្វីទាំងអស់នេះទៅគេថាអ្វីដែលយើងអាចធ្វើទៅបាន អហើយដែលយើងអាចទទួលបានវាអាស្រ័យលើយើងតើអញ្ចឹងបើយើងរកហើយវាមិនបានទៀតឬក៏របរដែលយើងតម្កល់គីហ្នឹងហ่ะយើងអាចខ្ចីលុយបានច្រើនជាងហ្នឹងយើងអាចខ្ចីលុយច្រើនបានជាងហ្នឹងយើងសុំបញ្ចេញសុំលុយខ្ចីតិចទៀតយកមករកស៊ីហើយយើងបង់ការប្រាក់ដើម្បីបំពេញកាតព្វកិច្ចតែត្រូវធ្វើមុនពេលហេតុការដែលយើងប្រមាលទៅថាមិនអាចដោះស្រាយបានត្រូវធ្វើមុនដើម្បីយើងមានមធ្យោបាយគិត មានមជ្ឈបាយតំនាក់តំនងនៃការធ្វើមិនដល់ពេលដល់ងាំពឹបបាននិយាយទេណាហើយការខ្ជិវិឆ័យចេញជាចែកចេញជា3ការខ្ជិនៅទនេគាការខ្ជិពីឯកជននិងការខ្ជិពីមិទ្ធិភៈពេលខ្លះមិទ្ធិភៈរបស់យើងគឺមានសម្ដានចិត្តតែខ្ជិគឺគេអត់យកការប្រាក់ទេ គេអត់យកការប្រាក់នេះហើយមកខ្ញុំថាអញ្ចឹងកន្លងមកខ្ញុំធ្លាប់ខ្ចីមិត្តភ័ក្ដិខ្ញុំណែកាត់ទុកថាគាត់ជាមិត្តភ័ក្ដិកាត់ទុកថាគាត់ជាមេកាត់ទៅនេះអញ្ចឹងខ្ញុំខ្ចីគេ20,000គេអាច20,000មកយកមកដោះស្រាយជាប់ផ្លងអាយដាំអ្នកអង្គញាបណ្ឌិតជារតនាកាលក្នុងការក្នុងខ្ញុំនៅជាតំណាងរាជគាត់អាចខ្ញុំខ្ចី ក្រែងមកខ្ញុំទូទាត់សងគាត់វិញខ្ញុំលក់ដីសងគាត់វិញមិត្តភ័ក្ដិអត់ជាប់ការប្រាក់តែខ្ញុំខ្ជិលគាត់រហូតទៅដល់3ឆ្នាំបាទខ្ញុំសងគាត់3ឆ្នាំបាទខ្ញុំសងគាត់អត់ជាប់ការប្រាក់យើងអាចនិយាយបានប៉ុន្តែយើងត្រូវបំពេញកតាបកិច្ចសញ្ញាសង្គប់ដោយស្ម័ត្រដោយស្ម័ត្រទិព្វយើងអាចខ្ចីពីធនធានាធនធានាមានការប្រាក់ទាប ក <laughs> ្រ no ុមហ៊ុនតែយើងមានឯកសារគ្រប់គ្រាន់យកទៅដាក់តំកល់ឯកិច្ចជ័យនៅតាម ্লাই 60%ចុះ60%ចុះនៅតាម ্লাই ដែលយើងមានដូចជាផ្ទះដីធ្លីជាដើមឡានេះពីព្រោះអានេះយើងត្រូវស្កះសងប៉ុន្តែក្រាន់តែខ្ចីទនីគាការបង់ការប្រាក់នឹងដើមឬក៏យើងបង់ទាំងដើមទាំងការវាអាស្រ័យទៅលើរូបមុននៃការការកែខរនីរបស់គេហើយយើងយកមកហ្នឹងក៏យកទៅខ្ចីខ្ជាយកទៅរកស៊ីបិទ្ធប្រកត ការរស៊ីពិបាកប្រកបត្រូវចំណូលចំណាយឲ្យចំគុលដាច់ចំណូលយើងបានយកមកធ្វើអីចំណាយយើងយកមកធ្វើអីដើម្បីប្រតិបត្តិការនេះឲ្យបានត្រឹមត្រូវដើម្បីឲ្យជីវកម្មយើងនឹងដែរបានជោគជ័យអ្នកខ្លះពេលខ្លះទៀតយកលុយនឹងមកគឺຫາមកយកលុយមកដែរស៊ីសុខទៅលេងក្រៅប្រទេសពេលខ្លះទិញឡានទំនើបហ្មងបង្ហាញថាណាអញពងតើអស្ចារណា ចុងក្រោយនេះណាជាអ្នកនាំយកនៅកុសលអក្រក់នេះមកអំពេររបស់យើងធ្វើយើងទទួលកំខាំងនេះកំខាំងអញ្ចឹងបើយើងយកមកត្រូវចាប់ស្ដើមសំសំសំចៃការចាយវាយត្រូវមានលក្ខណៈនៃការកំណត់ចំនួនពីប្រភពនឹងជាប់ការប្រមាណដើម្បីនៅពេលដែលយើងចំណាយចំណាយឲ្យចំកូនដៅចំណាយឬប្រតិបត្តិការចំណាយឬទីផ្សារចងាយទៅលើគេហៅថាការប្រចំណាយទៅលើពុន ចំណាយលើការបដិបត្តិការចំណាយទៅលើការអភិវឌ្ឍតិចទៀតចំណាយឲចំបានអាជីវកម្មយើងលូតលាស់បានហើយយើងទៅនយោបាយពុតិនិកាយើងសងទียงពាត់នៅពេលដែលយើងដឹងថាអាចនឹងជួបនឹងការលំបាកនៅពេលណាមួយយើងអាចស្ថានភាពមានបញ្ហាអាជីវកម្មធ្វើការមួយទនីកាភ្លាមនៅពេលដែលយើងលុយដីរបស់យើងតម្កល់ដាក់គេតែ30%ខ្ញុំអាចខ្ចី20%ទៀតបានអត់30%ទៀតបានអត់ការខ្ចីនេះ ខ្ញុំខ្ញុំយកមកធ្វើអាជីវកម្មរបស់ខ្ញុំដំណើរការទៅមុខទៀតដោយខ្ញុំសង់ការប្រាក់អ្នកយកមកដើម្បីកងសង់ការប្រាក់អ្នកផងដើម្បីប្រតិបត្តិការដំណើរការអាជីវកម្មខ្ញុំឲ្យបានទៅដើម្បីយីកាទទួលគាត់ទៅអញ្ចឹងបាននេះយើងអាចបង្កើនការខ្ចីរបស់យើងស្មើទៅតាមពាក្យកំណាលនៃតម្លៃវត្ថុតាងដែលយើងទំគាល់នេះដែលយើងទំគាល់អញ្ចឹងអត់ អ្នកខ្លះនៅពេលដែលចុងកាល់ពាក់ធនីការទៅភីខ្ល្លៃខ្លាំងចាប់ផ្ដើមរកលុយឯកជនយកមកសងការប្រាក់យកទៅតែខ្ចីឯកជនមកសងការប្រាក់យើងដឹងហើយជាប់លក្ខខណ្ឌ២ធំៗលក្ខខណ្ឌទី១សេវាទឹកដែលគេនឹងអាចយកពី5%ដល់10%ដែលជាលុយក្រំទឹកទី២ជាប់ការប្រាក់ខ្ពស់អាចចាប់ពី3%រហូតដល់10%អ្នកខ្លះរហូតដល់ แหน่រហូតទៅដល់20%ចំពោះអ្នកសិល្បៈឃើញខ្ចី6000បានតែ3000រហូតទៅដល់100%ទឹកហះកាត់យកគ្រីអស់លី50%យុទ្ធបត្តិញ៉េហើយចាប់បានសរសៃផ្សេងឲ្យគេឲ្យទៅផ្សេងការជពាកអឺអញ្ចឹងយើងគិតថាអ្វីទាំងអស់យើងជាប់អញ្ចឹងយើងជាប់ដល់យើងជាប់អ្វីដែលសំខាន់បំផុតដែលយើងជាប់យើងតែຖືមក យើងត្រូវការដោះស្រាយណាកុំខ្វល់ពីអ្នកណាដែលវានិយាយអីវាគិតអីរឿងរបស់វាទៅយើងគិតខ្លួនយើងតែតែធ្វើម៉េចឲ្យយើងអាចដោះស្រាយបញ្ហាបានដំណើរនៃជីវិតរបស់យើងលំនឹងនៃជីវិតរបស់យើងយើងត្រូវគិតថាធ្វើម៉េចដើម្បីដោះស្រាយបានខ្ញុំជឿថាខ្ញុំពង្រាយនេះទៅវាយក្បាលពួកអាម្ចាស់បំណុលទាំងឡាយដែលមានគណិតធ្វើកេងប្រវ័ញ្ចលើច្បាប់ដើម្បីធ្វើបាបប្រជាជន បបកូនបំណលចាប់ចងដាក់គុកខ្ញុំគិតថានិយាយនេះមានការប៉ះពាល់ខ្លាំងណាស់ចំពោះអ្នករកស៊ីខាងហេតុអីទៅនេះដែលឲ្យលួយគេខ្ជិលដាក់ទៀះកាត់ទៀះគេសរសេរជាស ай ចឹងពង្រស្រែកពង្រជួបហ្នឹងរឿងរ៉ាវបន្ទុកយ៉ាងណាក៏ដោយបើខ្ញុំមិននិយាយវានោមឲ្យពុកម៉ែបងប្អូនធ្លាក់ទៅក្នុងអន្ទងទុកដែលយើងមិនអាចដោះស្រាយបានអញ្ចឹងយើងអាចយើងមិនអាចបិទមាត់យើងមិនអាច បិទដៃគេតែសរសេរអាក្រក់ពីយើងនេះតែយើងអាចបិទភ្នែកត្រចៀកយើងនិងដៃរបស់យើងមិនធ្វើសកម្មភាពឆ្លើយតបពួកឆ្កែទាំងអស់នោះពួកដែលជាឆ្លើងសង្គមនោះដៃឈ្នាននេះធ្វើបាបប្រជាជនតាមរូបភាពនោះចាប់អញចងចងអញចាប់ដាក់ហិងគុកគុកហិងដាក់ប្រើទាំងណាដល់ពេលដែលត្រូវដល់បាំងលុយមានម៉ូតូមានពាក់អាវឯកសถาน ពលី PM កាត់មុខទៀះនឹងចុះឡើងកាត់ឡើងអ្នកខ្លះទៀតរហូតដល់មានឆ្មាងប់កដិលងប់មុខទៀះទៀតណាអញ្ចឹងអាណាមមិនភ័យលោកហើយខ្មាស់គេផងអីផងបើអញ្ចឹងទៅលោឡាអាទៀះនឹងមិនតន់សងលុយទីអីទេអញ្ចឹងពេលខ្ជិលលុយងារដាក់កាមេរ៉ាហើយទៅក្ gai លុយវិចូលទៅវាមានផោះតាំងមកគម្រាមក្រុមហ៊ុនឯងយើងណាពេលខ្លះមានម្នាក់មកសុំយោបល់ខ្ញុំគេទៅសុំយោបល់គ្រូជូកជី តាក់ទងនឹងបំណុលហើយគេថាទៅបង់លុយប៉ុ ਨੇ ដើម្បីដឹកនាំជាជាជាជួគជីដល់មកជួបខ្ញុំវិញនាងថាអំបាច់ទេខ្ចីលុយវាម៉េចខ្ចីលុយចិនខ្ចី5000បានតែ4000ទេ1000ទៅឲ្យគេវិញហើយសងការប្រាក់គេមួយខែ10%ដល់សងសងសងដល់គ្នារលុយអត់បានដល់ខែទី9រលុយអត់បានចិនមកខ្ញុំថាមកវាធ្វើអីវាមានកំភ្លើងផងមានអីផង ដាក់កាមេរ៉ាដាក់កាមេរ៉ាគាត់ទៅទិញកាមេរ៉ាយកបាត់បាត់បាត់មានហេតុណាស់មកដល់សប្ដាហ៍ថ្ងៃនេះរួចខ្លួនព្រោះវារត់ស៊ីខោច្បាប់មានច្បាប់ការពារពីយើងតាចុះហេតុមិនមែនយើងមិនយកច្បាប់ការពារពីយើងណែជួយសារមួយៗផងហេតុមិនមែនយើងមិនយកច្បាប់ការពារពីយើងអាហ្នឹងករណីទី1ករណីទី2អស់លទ្ធភាពហើយលួចលាយលងលួចលាយលង របស់យើងដើម្បីបំពេញកតបកិច្ចដែលយើងបានសន្យាជាមួយគេនេះលូកលៃឡុងទៅប៉ុន្តែចាប់តាមពាក្យថាលូកបន្តនឹងគេហៅថាជួលូកលៃឡុងហើយលូកលៃឡុងហើយអញ្ចឹងរបស់ដែលទៅលូក10000លូក5000នេះធ្វើមិនសងគេឲ្យគ្រប់ធ្វើមិនកុំឲ្យមានបញ្ហាណេះលូកលៃឡុងទៅធ្វើទៅដើម្បីទូទាត់បំណុលទាំងអស់នេះកុំឲ្យយើងមានការរឿងរាវកាលានតរទៀត យ by... <tbarsIf> ើងបញ្ហាយើងជិពាក់បំណុលគេយើងមិនអាចនិយាយទៅសំទានគេមកសងម្ចាស់បំណុលបានទេក្រៅពីខ្លួនឯងនោះមានតែទំនស្ថានភាពថ្មីថ្មីទេដែលជួយដោះបំណុលតាមរយៈប្រព័ន្ធបណ្ដាញសង្គមនោះចុងក្រោយគេឲ្យលុយទៅដែរហើយថាអញបាញ់ទៅវិញវាអត់គ្រប់ strategy អត់គ្រប់យុទ្ធសាស្ត្រវិទ្យាជីវការប្រមាថគ្នាទៅវិញអញ្ចឹងតែយើងមិនចង់រំលឹកអ្វីដែលយើងបានបាត់បង់យើងនេះវាឈឺចាប់ណាស់ ពន់តែការជាចាប់ធ្វើឱ្យយើងក្រោកធ្វើឱ្យយើងឈឺធ្វើឱ្យយើងបាក់ស្រ័យបញ្ហាធ្វើឱ្យយើងប្រឈម hadap ទៅមួយភាពយកយីបញ្ហានេះយើងគួរតែទទួលផងដែរអញ្ចឹងអ្វីទាំងអស់ឬគ្រប់យ៉ាងយើងត្រូវគិតថាយើងត្រូវម៉េចដើម្បីឱ្យជោគជ័យទី3បើសិនណាគេមិនព្រមគឺប្រជុំទៅនឹងផ្លឹកฉបាប់ព្រោះការប្រជុំនឹងផ្លឹកฉបាប់ฉបាប់វាអាចជួយបងប្អូនលោកអ្នកឱ្យរួចអំពីបំណុលដែលយើងធ្វើលើ ដែលមានស្ថានភាពជួសស្ថានភាពលើយើងដែលធ្វើឲ្យយើងបាត់បង់នៅអ្វីៗបាត់បង់ទាំងសតិបាក់ទឹកចិត្តឬក៏បំលងទាំង lain យើងត្រូវការតឡាកាជួយហើយតឡាកាជួយមានមេតាវីឥឡូវមានមេតាវីហ្វ្រីហ្វ្រីដែរមានមេតាវីអត់យកលុយតាមេតាវីបោះរីរដ្ឋាភិបាលជួយយើងបានតាឲ្យគាត់ជួយទៅបង្ហាញការពិតថាយើងរកដំណោះស្រាយអត់បានទេ ចាំម៉ានីយើងគិតថាពេលដែលយើងដោះស្រាយដល់បានបោតបោតធនីកាយើងអាចគេអាចឡើងឡុងរបស់យើងអេដៃធនីកាព្រោះយើងអត់សុភីគេណាស់ជាប់ការប្រាក់គេបោកតិចតិចព្រោះគេយកតាមស្តង់ដារបស់រដ្ឋប៉ាន់ចំពោះឯកជននេះដោយស្គួយមិញគេໃຊ້5000សងគេបាន9ខែបានន័យថាសងบ่យីទាំងដោះទាំងដើមទាំងកាណា ទាំងដើមតំការអស់5000 4500បាតឲ្យបើគិតមែនតើណានៅសល់តែ500ឯងបើគិតពីពីសងប៉ុន្តែនៅតែជំពាក់បំណុលរបស់គេ5000ដែរអញ្ចឹងបើនៅ5000ដែរមានតែច្បាប់ទេដែលជិះអ្នកវេញញែកខុសត្រូវជួយយើងអញ្ចឹងយើងបង្ហាញទៅតុលាការដើម្បីរំលាយកិច្ចសន្យានេះឲ្យសុំរកយតិធធរ2ស្ថាប័ន យុធាទីកាណែរកយុទ្ធិធរ២ស្ថាប័នយុធាទីកាដែលជាស្ថាប័នយុទ្ធិធរអញ្ចឹងគេចាប់ដើមសູ່ហេតុផលបើកិច្ចព្រមព្រៀងនឹងមានការឆ្លៀតឱកាសពីម្ចាស់បំណុលដើម្បីបំពេញលួចយកប្រយោជន៍ពីយើងដោយចេតនានៅពេលដែលយើងកំពុងតែធ្លាក់ទឹកយើងកំពុងតែរងគ្រោះនឹងមិត្តត្រាច្បាប់គេបានជួយយើងតា កម្មរត់ប៉វិនីជួយយើងតាក្នុងមេត្រាដូចជា500ជាងមិនដឹង500 85ហ្នឹងប្រហែលប៉ុណ្ណឹងហើយវាមានមានមេត្រាជាច្រើនដែលយើងជួយយើងតាអញ្ចឹងយើងចាប់ដើមទូទាត់ចាប់ដើមគិតអញ្ចឹងតឡាការគេនឹងចេញច្បាប់កម្រិតឲ្យយើងសងការប្រាក់ទាំងដើមនៅដដែលការប្រាក់18%ក្នុងមួយឆ្នាំ ចឹងស្មើនឹងប៉ុន្មានស្មើនឹង1.5%ក្នុង1ឆ្នាំហើយក្នុង1ខែអញ្ចឹងបើយើងសង9ខែគុណនឹងទៅ9ខែនឹងគុណនឹងទៅយើងនឹងសល់ប៉ុន្មាននេះយើងដឹងខ្លួនយើងឯងនឹងសល់លុយប៉ុន្មានអញ្ចឹងបាននេះថាគេសងទៅយើងគិតទៅតែគេថាយើងសងមួយឆ្នាំហ្មងទៅបានន័យថាយើង50000 របស់យើងយើងគិននឹងមួយ18%ទៅយើងរកឃើញចុចកើតទីតិចរអមើជួយរតិចមើពេលដែលរទៅព្រះធិបទៅបោកបញ្ចោគ្នាទាំងអស់ពេលខ្លះពេលហ្នឹងស្រាប់យើងបងមួយឆ្នាំយើងបងរហូតទៅ6000បាតហើយហ្នឹងឃើញណាយើងបងដល់6000ហើយអញ្ចឹងផ្លូវច្បាប់បានន័យថាបងលឹះដើមបាត់ហើយហ្នឹងមួយឆ្នាំហ្នឹងបងលឹះដើមបាត់ហើយហ្នឹង បបងលើសដើម theme អាចលេตุ๊តតាត់ตุ๊តតាត់ធ្វើម៉េចគេយកថ្លៃដើមតែខ្ជិបោកនឹងថ្លៃមួយឆ្នាំមហិញ18%ចូលគ្នាបានថា6000ថា5500ចុះអញ្ចឹង5500មានន័យថាម្ចាស់បំណុលបានយកលុយរហូតដល់6000អញ្ចឹងម្ចាស់បំណុលត្រូវសង500ទៅឲ្យកូនបំណុលវិញដោយសារអ្នកឯងធ្វើច្បាប់ ប្រាជាបាទមាន5900អញ្ចឹងនែឯងទៅតែសងអីទៅតែសងតែកូនបំលໄວ້គិតគិតច្បាប់បានការពីទេព្រោះមិនមែនមាននៃថាបងរៀនអញ្ចឹងដើម្បីឲ្យរៀនក្ពើហ่าទឹកទេសពថ្ងៃដែលយើងមិនហ៊ានទៅរករឿងអញ្ចឹងយើងខ្លាចតម្លៃការមិនកុំខ្លាហានទៀតតែកាន់ក្បាលមីក្រូមុខតម្លៃការមិនកុំខ្លាហានទៀត បាទអញ្ចឹងនៅស ਾਲ 100ឃើញ6000នៅស ਾਲ 100បាទអញ្ចឹងបានន័យថាម៉េចបានន័យថាម្ចាស់បំលត្រូវតែសងលុយដែលបានគេចាត់ទុកថាបានសងដំការណេះបានដំការដើម្បីអី បានបែបអីហ្នឹងអ្នកថាការពាកក្រពើក្រពើមែនណាប្រហែលជាអ្នកអរស៊ីចង់ការប្រាឲ្យនោះណាអញ្ចឹងបែបនេះភ័យខ្លួនខ្លាចគេមិនឲ្យខ្ញុំក្ររនជាការប្រើប៉ិនជឿចាស់មនុស្សយើងដល់ខ្សាខ្លាចកាអាមាស់ជពាក់គេ20%ក៏នៅតែសំគីដែរខ្លាចបែកខ្មាស់គេអាពាកខ្មាស់ហ្នឹងដូចខ្ញុំចំណាំនិយាយលេងមិញហ្នឹងបើមនុស្សនឹងនៅលីវគេចាប់រំលោភហេសសែបសន្ធវៈមនុស្សនេះនឹងអាចចេញទៅប្តឹងអ្នករំលោភខ្លួន នឹងអាចដឹងអ្នករំលោភខ្លួនបានដោយមិនខ្មាស់អៀនហ្មងទេបើតែបើសត្រីនេះមានគ្រួសារមានដៃគូគេរំលោភហាក់នេអ្នកណាដឹងនោះនឹងលាក់មួយជីវិតរបស់ខ្លួនសោកចិត្តភៀមទុករហូតដីសឯងកាលណានិយាយទៅធ្វើឲ្យបាត់បង់នៅមនុស្សវិចេតនាប្តីប្រពន្ធគ្រួសារនិងអាមាស់ដល់គ្រួសារហ្នឹងអញ្ចឹងអ្នកខ្ចីគេទាំងអស់ដូចគ្នាអញ្ចឹង ជាគេដល់ខ្លួនដូចគ្នាចឹងអត់ហ៊ានសារភាពថាខ្លួនជពាក់គេទេទាល់តែគេប្រហោះពេញ Facebook បានដឹងប៉ុន្តែបើមានគេប្រហោះពេញ Facebook យើងរកមេធាវីប៉ិដឹងគាត់ពីព្រំមិនតានឡើងវិញព្រោះគាត់បរិហាគេយើងព្រោះអ្នកសម្្រាច់ចាត់ថាយើងយ៉ាងម៉េចមានតែអង្គតុលាការមួយគុតដែលជួយយើងឲ្យការពារណេះសិទ្ធនិងសេចក្តីថ្លៃធូររបស់យើង អ្នកនឹងសេចក្តីថ្លៃថ្នូររបស់ខ្ញុំមិនមានន័យថាចង់ដូចនាងសិល្បៈចឹងគាត់ថាខ្មាស់គេគេប្រហោះពេញเพจ Facebook របស់ពួកចិនថាគាត់ចិញ្ចៀវលុយគាត់ខ្មាស់គេគេមកមុខផ្ទះគាត់កាន់ឆ្នាំ mong បាញ់ថាអ្នកចិញ្ចៀវលុយគេប្រហែលដូចអីលុកកនមួយស្អីស្អីកននឹងបាញ់ដីយ៉ាងអស់កន្លែងណាក៏ដីរបស់គាត់ចឹងបានន័យថាសកតាដែលសំខាន់វាអាចជួយអាចជួយសម្រាលយើង កាលណាបំណុលកាលនេះដំណើរការហើយបំណុលនឹងចាប់បដើមត្រឹងចាប់បដើម140ផតត្រូវកាលណាយើងលើកតឡាការវាអស់លុយហើយពួកយើងត្រូវការជួយមេតាវីហ៎ជួយមេតាវីខ្ញុំក្រាន់ជាការជួយដើម្បីឲ្យបងប្អូនសម្រ�តទុកនៃការដោះស្រាយបញ្ហាក្នុងបំណុលដែលយើងមិនគួរនឹងមានណាសូមជួយស្អែមួយមួយបងបែរយើងនឹងមិនមានពេលកាលាបំណុលនឹងវាបំផ្លាញសេចក្តីសុខយើង ទីមួយបំផ្លាញយើងតែម្ដងភីផងព្រួយផងឈឺដីសារបំលតិចតួចខ្លាចគេមកមុខផ្ទះគេលោឡាគេកុំខ្លាចគេការជិះមនុស្សរៀនប្រชมទៅប្រชมទៅមានប្រធានតនីកាមួយធំនៅស្រុកខ្មែរខ្ញុំតើខ្ជិលលុយនឹងគាត់និយាយលេងមួយខ្ញុំហេះជំនឿឯងច្បាក់គេប៉ុណ្ណឹងវិញមិនអីទេសម័យខ្ញុំរុស្ស៊ីខ្ញុំច្បាក់គេគេមកមុខផ្ទះខ្ញុំរត់ទៅក្រោយផ្ទះបាត់ហើយ តើរបបខ្ញុំដោះស្រែងខ្ញុំរត់ទៅបាត់ហើយរត់ដើម្បីអីដើម្បីខ្មាស់គេរងវិធីដោះគេឥឡូវគាត់ខ្លាយទៅជាម្ចាស់ទនីការពពាន់លានដោយសារអី searchTerm នេះថាយើងហ៊ានបំពេញកតាបកិច្ចយើងត្រូវជួយប៉ុន្តែកាលណាវាឡើងទៅដល់ច្បាប់យើងនៅតែសងគេឯដដែលតិចតិចថាអេអញឡើងទៅដល់ដំណាក់កានហ្នឹងឯង តលាការចេញឯអាសងគេអត់ទេក្រាន់តែបញ្ជីពនៃដំណើរការនៃការសងសងដើមសងការប្រាក់1.5ក្នុង1ខែគុណនឹងដើម្បីទូទាត់ទេអ្នកឯងនៅតែបំពេញកតាបកិច្ចចឹងចំពោះមកច្បាប់ចំពោះមកច្បាប់ប៉ុន្តែអ្វីទាំងអស់ហាមដាច់ខាតរាល់នៃការខ្ជិលកុំបញ្ចេញនៅមូលធាននបတ်ដែលតម្កល់ឲ្យគេគេចាត់ទុកថាឧបករណ៍នៃការជួយដោះបានច្បាប់របស់យើងច្បាប់នឹងស្រុកគេខ្សែគេអត់ប្រែទេ តែច្បាប់កម្ពុជាសែកគឺជាអាវុធសម្ងាត់ដែលប្រហារជីវិតរបស់យើងរហូតដល់ពេលខ្លះយើងធ្លាក់ខ្លួនឈឺភ័យដោយសារអីដោយសារតែសែកមួយសលឹកដាក់ទៅឲ្យគេហើយសែកនឹងគ្មានលុយចុងក្រោយយើងខូច Blacklist នៅទនីគី NBC ទៀតណាឥឡូវទនីគី NBC ចាប់បានរដ្ឋមន្តទាំងណាអ្នកណាក៏ដោយអាចតែប្រៅសែកគេ Blacklist ហ្មងខ្ជិលលុយទនីគីលែងបានណា បានបំណងក៏ដោយអត់ខ្វល់ចែកចិត្តចេញចិត្តធ្វើអាយខុសមិនខុសទៅធ្វើមិនអោយតែអញបានបានលុយសិនយកមកហឺហាសិនពោះហុកលើអ្នកណាដែលប្រកែមានលុយឡើងក្តីក្តាមគេអត់លុយអាយអត់លុយអាយដឹងចាញ់អញរอថ្ងៃវាទៅជាអញ្ចឹងវាទៅជាកាលណាយើងឡើងក្តីក្តាមគ្នាយើងដឹងថាអត់លុយត្រៀមមកចាញ់គេទៅចាំមកចាញ់ដោយសារគេថាយើងជួលមេធាវីអត់បានល្អមេធាវីរបស់អ្នកជួលគេបានល្អគេមានលុយពុករួយក្រុមតឹក ចឹងអាប្រព័ន្ធយុត្តាធិការខ្ញុំមិនបាននិយាយទៅដល់នីតិវិធីរបស់តុលាការទេគ្រាន់តែខ្ញុំចង់និយាយថាយើងបោះស្រាយបំណុលតាមវិធីណាតាមវិធីរងលួយសងគេត្រូវតែរងលួយសងគេมันអាចធ្វើអីតែខុសរងលួយសងគេទី2លូកល ਾਇ ឡងណាស់អ வை ដែលយើងមានយកទៅទូទាត់សងគេទី3ត្រូវការស្ថាប័នតុលាការស្ថាប័នយុតិធធជួយជឿតបីនឹងអត់មានប្រហែលណា ដល់រលីសង្ឃេបាននេះថាធ្វើអាជីវកម្មយើងឲ្យកាន់តែដើរល្អទៅឬតែខ្ជិះពីនេះណាដើម្បីដោះស្រាយបំណុលគេទៅមានប្របាក់អីប៉ះឥឡូវកុំតែខ្ជិះគេខ្ជិះណាក៏គេមិនឲ្យដែរកូរ៉ាណាដើរចូលផ្ទះគេគេធ្វើប ндай ពុនឆ្លុះគ្នាបាត់ហើយតើស្អីណាហើយសបថ្ងៃអ្នកដែលសបថ្ងៃនេះក្នុងរយៈពេលមកកូវីដនេះ អ្នកឱកាសនយោជមដែលរក C2 ម្ចាស់បំណុលនេះបានលុយច្រើនណាស់ហើយលហូតដល់អ្នកខ្លះលះបងអាយុជីវិតលហូតអ្នកខ្លះឡាយឡុងរបស់ទាំងអស់ហ្នឹងដើម្បីបំពេញកតាបកិច្ចជាកូនបំណុលឲ្យគេព្រមមកបរស៊ីលែងបានបរស៊ីលែងបានហួមទាំងខ្ញុំកំពុងលក់ទៅមួយខែបាន4 500 1000ដែរគ្រាន់ចិញ្ចឹមគ្រួសារគ្រាន់ចិញ្ចឹមអីចឹងទៅសៀបអីសាច់គេដួលកាប់ ផលិតផលដឹកពីអាមេរិកមកលែងមកឲ្យខ្ញុំបានលក់ខ្ញុំចាប់ហ្មងខ្ញុំចាប់បានដ ਾਊ នជំនឿក៏ចាប់បានឈឺពុកយើងត្រូវការប្រព្រះផលិតផលហ្នឹងដើម្បីសុខភាពចាប់បានឈឺប៉ះឥឡូវល្អឡើងវិញឯងប្រើជំទ iel បានណាខ្ញុំជំទ iel 5ម៉ោងក៏បានដែរឥឡូវពីមុននិយាយបានតែកន្លះម៉ោងសាំងសាំងប៉ះឥឡូវអត់ទេកំឡុង score man បន្តែ score លើកនេះខ្លួនខ្ញុំស្រាលខ្ញុំដើរលះហាស់ជាងមុន ណែពីមុនបើសិនជាខ្ញុំនៅធាត់ណាស់សញ្ញាខ្ញុំជួយទុកខ្លាំងឥឡូវនេះសញ្ញាខ្ញុំដូចលែងសូវអីសុខភាពខ្ញុំល្អណាស់ Slim ម្លេះឥឡូវតែមុខអីមានអីណាភ្លីប៉ុន្តែវាគ្រាន់បានបែបតិចថាខ្លួនយើងលែងមានបញ្ហាតរទៀតចឹងសុខភាពធ្វើអីទាំងអស់ត្រូវគិតលើសុខភាពរាងកាយនិងសុខភាពផ្លូវចិត្តសុខភាពរាងកាយកើតឡើងពីការគ្រប់គ្រងតាមនីតិវិធីដែលយើងអាចធ្វើបានរបបអាហារហូបទឹក ហាត់កេឡារសនៅដើម្បីថានល្អចេះគ្រប់គ្រងអារម្មណ៍របស់យើង5ហ្នឹងគឺជាកត្តាដែលអាចជួយឲ្យយើងមានសុខភាពផ្លូវកាយសុខភាពល្អចិត្តបានន័យថារឿងរ៉ាវទាំង lain កុំយកវាមកគិតនៅពេលដែលយើង껫យើងស្រាក់យើងដេកវាម៉េចយើងដេកវាសាច់ហ្នឹងយ៉ាងយីទេចេះព្រោះអាហ្នឹងចេញមកឲ្យគេមានន័យថាខ្ឆៃគេ10000ដុល្លារ ការប្រាក់កាត់ទឹកកាត់អីបាន3000ដុល្លារយើងចេញផ្សេងជំពាក់គេថាខ្ជិលគេ3ខែតែសេរលុយមកជំពាក់គេសងគេ10000ដុល្លារ3ខែក្រោយបានទីបើកហើយការប្រាក់នៅក្នុងកិច្ចសន្យាថា10%មួយខែយើងសង10% 10% 10% 10%ដល់ពេលយើងសងទៅហ្នឹងដល់ពេលយើងសងទៅហ្នឹងតែដល់3ខែអត់មានលុយសងគេគេយកខ្សែហ្នឹងទៅប្រកាស claim ទៅទៀតទៅ ប្រកាសនៅក្នុងទនីគារថាសាច់នឹងមានលុយអត់សាច់អត់លុយគេហៅសាច់ស្អីអញ្ចឹងបានន័យថាលិខិតដែលយើងចេញទៅឲ្យគេនេះជាលិខិតបတ်ជាលិខិតខ្លែងបើឆោបោគេថាមានលុយខ្លះទៀតជិះពេកលុយគេសំជាការប្រាក់គេគេឲ្យចេញជាសាច់រាប់សិលិតទៅឥឡូវថាខ្ចី100,000ដុល្លារការប្រាក់10%ឧទាហរណ៍ថា10%មួយខែឆោមួយខែសរុប100,000គេឲ្យចេញ ជ័យគេរយៈពេល10ខែគេអោយចេញសែក10សន្លឹកអ្នកខ្លះប៉ិននិយាយនេះហ្មងខ្ញុំប្រាប់ឲ្យមនុស្សខូចទៅធ្វើតាមអញ្ចឹងហ៎អញ្ចឹងខែទី1 10000ខែទី2ដល់ពេលដល់ខែហ្នឹងគេយកសែកទៅក្លែងចូលធនាគារគេចូលធនាគារប៉ិនថ្ងៃណាពលរដ្ឋទីឯកស័យហ្នឹងវាអត់លុយគេបោះត្រាពឹកខូចក្រេឌីតយើងនៅក្នុងប្រព័ន្ធធនាគារជាតិហើយយើងជាប់ទោសចាត់ទុកថាជាបកគលឆោបោកលឺបាត់ល្មើសប្រមទ័ន បានតែច្បាប់ឆាតសែបើយើងរក្សាទុកអ្នកដែលរក្សាទុកសាច់គេលឺពី6ខែអត់បានយកទៅ claim យកទៅខែទី7ចាត់ទុកថានិរិកោអត់មានអីកើតឡើងទេអញ្ចឹងដើម្បីអីដើម្បីតុបទល់បញ្ហានេះយើងគិតថាយើងអាចមិនមានបាត់ល្ืมព្រមតាន់ធ្វើការប្រដឹងផ្ដាល់ព្រ្លាមថាយើងបានចេញសាច់អត់លុយនិងនឹងចូលសុពលភាពໃນថ្ងៃនេះសូមអនុអកេហៅថាអស់ឲ្យអានឹងអស់សុពលភាពយើងរកវិធី ដែលរកវិធីបដងរំលាយសាកនឹងចោលទៅចឹងមិនថាប្រព័ន្ធតឡាការវាជួយយើងបានច្រើនណាចឹងបើកាក់ខ្សេយលុយគេហ្នឹងប្រយ័ត្នរៀងសាកហ្នឹងហើយយើងនឹងសាកហ្នឹងវាទៅជាឧបករណ៍នៃយុទ្ធសាធិការរកលុយពីសាកទាំងហើយណាទៅវិធីគឺចឹងបើសិនណារដ្ឋាភិបាលចេញច្បាប់សាកហ្នឹង ខ្ញុំជឿថារាជយើងមិនមានបញ្ហាទេជាពិសេសក្រសួងយុតិធម៌គូគិតឡើងវិញតាមខ្ញុំដឹងដូចជាក្រសួងយុតិធម៌បានចេញចារាចរមួយណែនាំអំពីស ай ត៍ហ្នឹងដែរប៉ុន្តែខ្ញុំមិនដឹងថាជាមេត្រាណាឯណាជាជាប្រកាសហ្នឹងពោលសារាចរគ្រាន់ជាការណែនាំមិនមែនជាច្បាប់ទេតើប្រកាសឬអនុក្រឹតឬអីបានវាជាច្បាប់អញ្ចឹងបើអ្នកណាមានបញ្ហាដែលតាក់ទងនឹងបញ្ហាស ай ត៍នេះជួយថតបាញ់ចូលមកក្នុង Facebook ខ្ញុំដើម្បីជំរើផងព្រោះខ្ញុំអត់មានពេលនឹងធ្វើការស្រាវជ្រាវ នៅក្នុងដំណើរការនីការធ្វើកិច្ចការងារមូលធិននប័តនេះក្រៃលុំមានអ្នកណាមកសួរខ្ញុំមានមានយុបល់មានអីនឹងផ្ដល់យុបល់ប៉ុន្តែខ្ញុំផ្ដល់យុបល់ក្នុងអង្គអង្គ t តែខ្ញុំមិនបានផ្ដល់យុបល់ក្នុងអង្គច្បាប់ទេព្រោះផ្ដល់យុបល់ក្នុង t ផលដែលធ្លុះខ្លួនធ្លាប់ប្រជុំធ្លាប់ដឹងមានមានជាច្រើនដែរដែលខ្ញុំចេញស ਾਇ តទៅមួយមើលនឹងទៅគេដើរប្តឹងខ្ញុំទៅប៉ុន្តែប្រព័ន្ធ ណេះអាញាធွာគាត់គាត់អាណិតបែកជាអាណិតបែកម្សួបបែកកូនសើផោកអីផោកកូនមិនដឹងគាត់ថាមិនបាច់ទេតែចរចាមួយគាត់ណេះមិនបាច់ប៉ណ្ងផ្ដាល់លុយនឹងវាតិចណាស់បានយើងរួចខ្លួនដែរហ្នឹងណាណេះតាមពិតគេប៉ណ្ងប៉ុណ្ណដែលឆែករបស់ខ្ញុំសិតតែมันអាចប្រើបានទេណេះឯងហ៊ូសពេលនេះកាធ្វើស្ពឺតែយើងរស់ជីវីជាមួយគ្នាដល់ពេលខាតយើងជឿแน่ចេញមិនបានណេះវាមានផលវាវាត្រូវមានត្រូវមានអី ត្រូវមានកំណត់ហេតុដែលយើងចេញស ай ត៍ហ្នឹងវាយ៉ាងម៉េចដូចជាប្រព័ន្ធយុតិធម៌បានចេញចារាចរណ៍ណែនាំអំពីការមុននឹងធ្វើការដាក់ទូទាត់បញ្ហាស ай ត៍ដែលគេហៅថាឧបករណ៍ជួយដោះបានត្រូវមានអង្គហេតុច្បាស់លាស់ព្រោះវាអត់តែមានអង្គច្បាប់ដែលថាស ай ត៍ហ្នឹងត្រូវតែឲ្យចេញស ай ត៍ត្រូវតែមានទូទាត់វាអត់តែមាននេះណាអញ្ចឹងថ្ងៃណាអ្នកទាំងអស់រងបញ្ហាស ай ត៍ហ្នឹងព្រោះមិនទាន់ទាំងអស់ឲ្យតែចេញស ай ត៍ឲ្យគេគេយកទៅបជាធនធានគាធនីគេថាអត់មានលុយទូ ព្រមម្តត2ឆ្នាំទៅ5ឆ្នាំហើយមនុស្សយើងឮសូរតែជាប់គុកចាប់រយភីភីណែដូចដូចអ្នកសិល្បៈដែលល្បីយើងនេះគាត់ខំគាត់ខំអីគាត់ខំអីគាត់ខំការពៀកខ្លួនគាត់ដីសាការគម្រាមហែងប្រហែលជាដីសាការចៃសាច់នឹងឯងអញ្ចឹងយើងត្រូវមានការលើកលែងអនុគ្រោះគាត់អនុគ្រោះគាត់ គាត់បានធ្វើការកែប្រែនៃស្ថានភាពដែលលំបាកនេះគាត់ជាជិញ្ជនរងគ្រូគាត់ជាជិញ្ជនរងគ្រូដោយសារអ្នកព្រឹក្សាយុបល់ផ្ដាល់ឲ្យគាត់ដោយគ្មានគិតត្រេះពិចារណាអំពីផលប៉ះពាល់គេហៅថាសុសនកម្មដែលធ្វើឲ្យគាត់មានបញ្ហាគាត់ជាមនុស្សឡអប៉ណ្ណដោយសារការកម្រៀងកំហែងអំពីការសម្ដែងចិត្តខុសធ្វើឲ្យគាត់ហ្នឹងធ្វើឲ្យគាត់ហ្នឹងពិបាកនឹងរស់ ពិបាកនឹងធ្វើពិបាកនឹងសម្រេចចិត្តណាកុំតែនឹកឃើញកោនទាំងពីរនឹកឃើញប្តីកុំអីមិនដឹងជាអីកើតឡើងយល់ថាស្លាប់ទៅចប់ប៉ណ្ណិយើងកំព្លែងតុឹកទៅកំពុងនៅរឿងអាស្រូវនឹងវិកកើតឡើងចំពោះយើងតែយើងមិនអាចដោះស្រេចបានអញ្ចឹងអ្នកទាំងអស់គ្នាដើម្បីដោះស្រេចបំណុលចង់ដោះស្រេចរាល់បំណុលវិធីសាស្ត្រឬក៏ការខ្ជិលលុយគេ ឬក៏កាក់ខ្ជិលលុយគេអាចនិយាយលេងជាមួយខ្ញុំព្រោះខ្ញុំមានមេរៀននេះហ่าខ្ញុំដឹងថាអ្នកណាគេមានលុយខ្ជិលតែខ្ញុំខ្ជិលគេអាចបានឯងព្រោះខ្ញុំមិនមានអីដាក់ឯងណាអ្នកដែលមាន plang មានឯកសារត្រឹមត្រូវមានមុខរបរមានអាជីវកម្មមានភ្នាក់ងារចំណូលចំណាយគេហៅថារបាយការណ៍រ៉េមថូអាចតេធមកខ្ញុំខ្ញុំនឹងអាចរកអ្នកដែលខ្ញុំនឹងប្រាប់ថាទៅឆ័យតនីគាណាតនីគាណាតែខ្ញុំប្រាប់ថាខ្ញុំជិះអ្នកឲ្យទៅយើងទៅរកយើងទៅរកដៃខ្លួនឯងណា ប៉ុន្តែប្រហែលជាអ្នករកឲ្យនឹងគេទាទឹកទឹកគឺគឺអាយ៉ាខ្ញុំមិនដឹងទេប៉ុន្តែអ្វីទាំងអស់តែកុំខ្ចីឯកជនការណាខ្ចីឯកជនទឹកវាច្រើនការវាខ្ពស់ហៅជាប់ឧបករណ៍ជុញដូរបានទៀតយើងហៅថាមូលទិន្នបត្តិអញ្ចឹងប្រយ័ត្នណាប្រយ័ត្នមានបញ្ហានឹងអញ្ចឹងខ្ញុំនិយាយនេះមិនមែនគោលដៅថាទៅប umbai ទៅវៃប umbai ឆ្នាំបាយអ្នកដែលគេកំពុងរកស៊ីឆ្ងាញ់នេះដសតេ អប្បរដ្ឋទាំងអស់ហ្នឹងគិតពីរឿងឆ្លបការព្រាខ្លួនទេមិនមែនទេមិនពោលដៅហ្នឹងទេប៉ុន្តែយើងមានការអាណិតអាសូរមនុស្សដែលរងគ្រោះដែលជួបនឹងបញ្ហាទាំងអស់នេះបាទនៅមេត្រាប្រហែល class អូអរគុណច្រើនហើយណាមានអ្នកអាចទៅសេពីរឿងបញ្ហាផ្សេងមួយទៀតបាត់នៅក្នុងមេត្រាឈបបោកណានោះអាចជួយជា comment តម្លាក់ទៅឲ្យដើម្បីឲ្យគ្នាបានមើលឲ្យគ្នាបានមើលតែស្អីខ្លះដែលជាបត់ទោសប្រមទានដែលកាត់ឡើងហើយមនុស្សយើងតែនិយាយពីគុកនិយាយពីជីវ័កមនុស្សភ័យហ្នឹងណា ព្រោះក oquay ច្បាក់គឺជាការបិទបាំងសេរីភាពណាគឺជាកាត់បន្ថយសេរីភាពតែប៉ុណ្្នឹងទេទៅមានបាយហូបគេឲ្យថាម៉េចចង់ស្រុកស្រួលណាទៅម៉េចទៅនៃស្ថាគារដែលមានអាដែងយាមខាងក្រៅបាយស្រួលវិញយើងទៅអាចបាន ក៏រន្ធតែយើងនៅតែក្នុងផ្ទះយើងអបប្រមកបបណ្ណងហើយចុះត្មាំយើងចេញទៅក្រៅទៀតតើបងប្អូនកូនក្មួយគិតម៉េចដើម្បីឲ្យយើងគិតថាយើងនឹងអាចចេញបានដើម្បីយើងចេញពីបំណុលបានអានេះខ្ញុំនិយាយតែបំណុលហិរញ្ញវត្ថុទេខ្ញុំអត់និយាយពីបំណុលសង្គមណែបំណុលគ្រួសារឬបំណុលអីទេអានោះរឿងមួយទៀតចាំយើងនិយាយពីអាចនិយាយស្អែកក៏បានហៅថាបំណុលខ្លួនឯងនឹងសង្គមអាចនិយាយតទៅទៀតអាហ្នឹងដោះស្រ័យឬមិនខ្មិចបំណុល បំណុលសង្គមពេលខ្លះយើងធ្វើកិច្ចការងារក្នុងគ្រួសារយើងយើងច្បាក់វៈវិនក្នុងមនុស្សចិត្តដំណារបស់យើងយើងពិបាកនឹងដោះស្រាយណាស់អាបំណុលជីវិតនេះអញ្ចឹងបានខ្ញុំថាខ្ញុំអាចបង្រៀនមនុស្ស1000អ្នកកូនគេឲ្យគេចេះដឹងបានតែខ្ញុំពិបាកនឹងធ្វើការសម្រេចចិត្តបង្រៀនកូនឯងឲ្យប្រកែណាំងណាស់ពីព្រោះហេតុអីកូនយើងវាយកស្កល់ចិត្តយើងអារម្មណ៍យើង កដីស្រឡាញ់របស់យើងវាយល់ថាវានិយាយវាចង់ស្ដាប់ស្ដាប់ទៅវាមិនចង់ស្ដាប់ឲ្យទៅណាតែទីប៉ុន្តែវាមានវិធីសាស្ត្រអប់រំរបៀបរបៀបកូនរបៀបមនុស្សយើងនៅពេលដែលមជ្ឈបាយដែលអត់មានណាយើងអាចហោះហើរបានទេយើងមិនមែនជាសัตว์តម្រៃទេយើងគឺជាមនុស្សមានវិចារណញាណខ្មាច់បានថាសัตว์យើងជាមនុស្សត្រូវតែមានការផ្លាស់ប្ដូរការគិតរបស់យើង គ <cum> ំឲ្យយើងច្បពៈវគ្គវណ្ណនៅក្នុងបំណុលនៃមនោសញ្ចេតនាបំណុលគ្រួសារនិងបំណុលរច្ញវធុថ្ងៃនេះយើងនិយាយតែបំណុលរច្ញវធុទេណារច្ញវធុទេអញ្ចឹងសັດតម្រៃយកយើងតាក់តម្រៃបានគេដាក់ចង្វាក់ធំធំឲ្យចម្រៃឲ្យតម្រៃហ្នឹងឫតអញ្ចឹងតម្រៃហ្នឹងវាបុកផង់វាអីផង់បុកទៅវាអត់ដាច់ចង្វាក់វាធំ ចឹងវាយល់ថាមនុស្សប្រកាយសំបីតាតេវីពួកអាចចាប់វាចងបានដែរចឹងតម្រីចាប់បានគិតអូអញខំប្រឹងយ៉ាងណាក៏ដោយដើម្បីឲ្យរួចចេញពីស្នាដៃនៃមនុស្សចាប់អញអញមិនអាចណាអញមិនអាចតម្រីហ្នឹងដល់ថ្ងៃក្រោយគេចងតែខ្សែអំបោះគាត់អាចហ៊ានរឺដែរឲ្យមនុស្សឲ្យមនុស្សអីឲ្យមនុស្សប្រើទៅតាមចិត្តដីស្អី ដោយសារតែតំរៃនឹងយល់ថាអត់យកឈ្នះមនុស្សបាត់បងសតិនៃការគិតយើងមិនមែនជាសัตว์តំរៃទេយើងជាមនុស្សយើងជាមនុស្សដែលមានមត្ថ ub ាយដោះស្រាយបញ្ហាមនុស្សអញ្ចឹងមិនមែនប្រពុតចែកមនុស្សស័កមនុស្សសោមនុស្សទេវមនុស្សបែបតោមនុស្សសពណោទេមនុស្សខ្លះឃើញយើងធ្វើល្អហ្នឹងវាភីណាស់វាអៀនណាស់វាខ្លាចណាស់វាខ្លាចយើងប្រកាសល្អជាងវា វាខ្លាចយើងមានជាងវាវាខ្លាចយើងអោះចាជាងវាតែអាចធ្វើបានអញ្ចឹងបាននែគ្នាមនុស្សយើងពេលខ្លាចយើងគិតថាយើងនិយាយទៅល្អឯងប៉ុន្តែពេលខ្លាចតើជាប្រមាទដោយខ្ញុំអញ្ចឹងខំនិយាយតេតងទៅនាងម្នាក់ដែលជាសិល្បៈខ្ញុំនិយាយបទធូស្ថានការឲ្យតើខ្ញុំនិយាយបទធូស្ថានការឲ្យតើប៉ុនចុងក្រោយគេថាជាចម្រើនមិនសមជាបណ្ឌិតទេជួនឆ្លីគេបានសម្រេច ដោយគេអត់បានលក់ខោស៊ីហាទៅតែអញ្ចឹងវិញទៅតាមកាពិតយើងទៅចាំណានៅពេលដែលយើងសម្រេចចិត្តខោណាវានោមឲ្យអ្នកដែលទីខោជាមួយយើងគេយល់ថានោះអ្នកដែលយើងទៅបំពេញកតាបកិច្ចឲ្យនោះគឺជាអ្នករៀបសេនាយោដើម្បីយកពជាប្រតិភពឬអនឡាញគ្នាអត់ដឹងអីសោះគ្នាគ្នាមកជួយយើងហើយស្រាប់តែគ្នាខោដោយសារអីខោដោយសារដែរដែលផ្សិតគប់ជាមួយយើង ជួយសណ្ដោះចិត្តសណ្ដានយើងស្ ياب ឲ្យយើងคลายតើនិយាយអីคลายតើនិយាយអ្នកទោះមួយគេយើងទៅគិតខ្លួនយើងបើខ្លួនយើងកំពុងប្រឡាក់ភកប្រឡាក់អាចអីទៅរត់អោបគេនឹងសួរថាបានអីមកវិញយើងទៅរកកន្លែងងុយទឹកត្រើកន្លែងភៀបស្ងាត់ស្ងាត់ត្រូវរកកន្លែងអីទាំងអស់ដើម្បីយើងធ្វើខ្លួនយើងហើយយើងចាប់ដើមអង្គគិតមកកន្លែងមើតើអញខុសអីហេតុឲ្យបានអញពេលនឹងមើបាំងឲ្យចិត្តរបស់អញនឹង ទៅប្រព្រឹត្តរឿងដែលមិនគួរនិងប្រព្រឹត្តតែឲ្យប្រព្រឹត្តធ្វើឲ្យសាធារណជនមានមានគណនេយ្យពីគណនេយ្យគ្រប់តរនិងគណនេយ្យប្រជាឆាំងដែលប្រជាប្រយ ệ ភិបរបស់អញកំពុងតែកាត់ឡើងដោយខ្ញុំយ៉ាងកំពុងតែចេះខ្លួនឯងគេហៅថាកំពុងតែចេះអីគេហៅចេះអីចេះតាមពុលលេខានាយករបស់ខ្ញុំណាលោកលោកបងប្អូនទាំងអស់ដែលខ្ញុំធ្លាប់បង្រៀនកន្លងមកមកសាល4 500ណាក់1000ណាក់ខ្ញុំដែរកាន់ក្បាលមីក្រូពីកល ខ្ញុំស្រែកញ៉ៃលឺអត់លឺแหนខ្ញុំបាច់កាន់ក្បាលមីក្រូហេះប៉ះឥឡូវនេះខ្ញុំតេសខ្លួនខ្ញុំថ្ងៃនេះដូចជាឡាយបានពីរបីដងដែរណាแหนឡាយហើយដូចមួយម៉ោងនេះយើងឡាយបានប៉ុន្មានដងឡាយបានបួនដងត្រូវហើយវាត නේ ពេកព្រោះមនុស្សចូលនិវត្តន៍ហើយរឿងអីដែលមិនឡាយលោកຕົកថ្ងៃទៀតអ வை ដែលខ្ញុំមានអ្នកគ្មានអ្នកយកទៅ អ вой អ្នកមានខ្ញុំយកពីអ្នកមកវិញមកអញ្ចឹងបើយើងធ្វើជាខ្សាច់គួរតែខ្សាច់ដែលចេញពីវាខ្សាច់នៅលើតបតើបយើងខ្លាយទៅជាមនុស្សអស្ចារមនុស្សអេលីតតែបើយើងធ្វើជាខ្សាច់នៅក្នុងកែវភ្នែកគេយើងមិនបានចំណេញអីទេណាខ្វះអីអ្នកដែលចង់ជួបខ្ញុំខ្វះអីអ្នកដែលចង់ស ponser ខ្ញុំគេ sponsor យើងគេចង់បានអីពីយើង ចឹងបានន័យថាបើអ្នកហ៊ានប្រឈមនឹងការប្រមាថការឃ្លងមើងងាយពីសត្រូវបានហើយហ៊ានឈរដើរទៅមុខបានគេចាត់ទុកថាអ្នកគឺជាវីរៈជនដកអស្ចារដកអស្ចារដកជោគជ័យពីព្រោះអ្វីដែលខ្ញុំនិយាយនេះក្រំជាការផ្ដលនៅមโนសេចក្ដីតនាដល់បងប្អូនកូនក្មេងជំនាន់ក្រោយឲ្យនៅសល់ជាសម្លេងដែរណាទេ លោកចម្រើននេះពូចម្រើនតាចម្រើនអ៊ំចម្រើនលោកគ្រូចម្រើននេះពេលដែលគាត់បរាជ័យគាត់ដួលយ៉ាងម៉េចពេលដែលគាត់ជោគជ័យគាត់ដួលយ៉ាងម៉េចអ្នកខ្លះគេថាខ្ញុំជាមនុស្សបរាជ័យវាត្រូវហើយអ្វីដែលខ្ញុំបរាជ័យគឺជាហាត់នៃការបរាជ័យគឺបរាជ័យធៀបរឹងដែលជាមុខរបរគេឈ្មោះកិត្តិយសរបស់ខ្ញុំដែលខ្ញុំបរាជ័យភាកច្រើនធ្វើអំណាចនិងការងាររបស់ខ្ញុំ តែអ្នកបានគិតទេថាខ្ញុំមានភាពជោគជ័យដោយសារខ្ញុំហ៊ានប្រឈមនឹងឧបសគ្គនេះឈឺខ្លះមិនឈឺខ្លះតែខ្ញុំមិនបាត់បង់អាយុជីវិតដោយសារការឈឺចាប់នៃការបាត់បង់នៅអ្វីអ្វីដែលយើងបានកសាងឡើងមានគេឈ្មោះគេតាយុត្រូវបានគ្នាយើងដែលយើងឆ្លាញ់ទុកចិត្តរອບអានគេគេបំផ្លាញយើងអញ្ចឹងហើយយើងត្រូវចាំប្រតិចាឆេញផុនគាត់បានមានប្រសាសន៍ថា ព្រះដែលធ្វើការយើងកុំច្រឡំថាមនុស្សដែលនៅជុំវិញខ្លួនយើងសិតតែជាមនុស្សស្មោះត្រង់នឹងយើងណាបាននេះណាកុំច្រឡំថាមនុស្សដែលនៅជុំវិញខ្លួនយើងសិតតែមនុស្សដែលស្មោះត្រង់នឹងយើងតែយើងត្រូវស្វែងរកមនុស្សស្មោះត្រង់នៅជុំវិញខ្លួនយើងឲ្យបានច្រើនដើម3ធ្វើការងារជួយយើងធ្វើការងារជួយយើងណា ធ្វើការងារជួយជាងបាននិយាយថាមនុស្សទាំងអស់គុំជាលំសំបីតែបងប្អូនបង្កើតប្រពន្ធប្តីគូនៅតែផិតក្បត់គ្នាជួយជំនុំអ្នកដេតដូចជាខ្ញុំពងនិយាយនេះមនុស្សក៏ពងមើលថា500អ្នកជាងស្មានតែមនុស្ស500អ្នកហ្នឹងក៏ពងស្រឡាញ់ខ្ញុំដែរកំសួយអ្នកក៏មាន4-10 20អ្នកកំពុងតែពងវាយប្រហារខ្ញុំកំពុងតែរំខត់ចិត្តដល់ខ្ញុំបាននិយាយពីរឿងត្រង់ត្រង់ពេកដែលតាកតងតែខ្លួនកំពុងតែធ្វើមុខរបរ ដែលបំភ្លេចបំផ្លាញសេចក្តីសុខរបស់មនុស្សអ ாங்க អីចាប់គេដាក់គុកអ ாங்க អីគំរាមគេអ ாங்க អីដកផ្ទះសំបានគេតើយើងទៅធ្វើម៉េចហ៎យើងត្រីធ្វើម៉េចចង់ឲ្យខ្ញុំខ្លាយទៅជាចាស់ថ្នោតឲ្យទៅជាចាស់ដងខ្ញុំអត់ចង់ខ្លាយខ្លួនខ្ញុំទៅជាចាស់ចាស់ថ្នោតទេខ្ញុំចង់ខ្លួនខ្ញុំហ្នឹងហ៎ ជាចាស់ទៅមួយដែលមានមនុស្សគ្រប់ស្រឡាញ់ខ្ញុំខ្លាប់ដែរណែដែលកត្តាដែលសំខាន់បំផុតយើងត្រូវគិតថាយើងទៅធ្វើម៉េចដើម្បីយើងជោគជ័យខ្ញុំមិនមែនដែលមានសញ្ញាបត្រធំជាងអ្នកទេអ្នកចេះជាងខ្ញុំអ្នកដឹងច្រើនជាងខ្ញុំឥឡូវឧទយរតាខ្ញុំជាគ្រូបង្រៀនតាំងពី82ម៉ូដែល21នេះវា39ឆ្នាំដែលជាគ្រូក្រៅម៉ោងជាគ្រូក្នុងម៉ោង មានតម្លៃ39ម៉ៅប៉ុន្តែអ្នកដែលកំពុងមើលខ្ញុំនេះខ្ញុំឃើញកំពុងដែលមើលខ្ញុំមើលមានកូនសិស្សរបស់ខ្ញុំជាប្រូវិស័រណែគាត់កំពុងមើលគាត់ខ្ញុំមើលទៅមានម្នាក់នៅក្នុងនឹងមានប័ណ្ណវិសាលជាគ្រូតាំងពី90មកប្រហែលឆ្នាំ31ឆ្នាំរណ្នាក់ណាមួយដែលមានប័ណ្ណវិសាលការបង្រៀន 10ឆ្នាំទៀតមក40ឆ្នាំតែពីរនាក់នៅក្នុងនឹងជាគ្រូលើកខ្ញុំបាត់ទៅហើយប៉ុន្តែពេលខ្លះទៀតមានគ្រូខ្លះបង្រៀនតាំងពី79មានចំណេះដឹងខ្ពស់ជាងខ្ញុំទៅទៀតតែយើងគិតឃើញកន្លែងហ្នឹងណាបានយើងដឹងថាយើងកំពុងដើរដល់កន្លែងណាហើយធ្វើអីអាហ្នឹងគេហៅថាបំលជីវិតរបស់គេការនេះនៅក្នុងនេះវាល្អដល់តែសត្វក៏វាល្អដែរតែវាកំហុសសត្វក៏វា អត់ល្អដែរបើវាមានតែស្លឹកសត្វគូវាអត់ល្អដែរតែវារំលឹកគ្នាជួយគ្នាទៅវិញហើយដោយស្លឹកដោយផ្កាក្រហមកាសនឹងវាបង្ហាញនៅភៀបបុស្បាភៀបដែលជាការគ្រប់ស្រឡាញ់ទាំងអស់គ្នាគេហៅថាមេថកើងបិទពុលអញ្ចឹងវាមានមតិប្រឆាំងនឹងមានមតិមិនប្រឆាំងអ្វីដែលខ្ញុំនិយាយថ្ងៃនេះមិនមែនខ្ញុំដាស់បងប្អូនឲ្យគិតយើងត្រូវដឹងថា ប្រទេសរបស់យើងមានច្បាប់ប្រទេសរបស់យើងនីតិរដ្ឋវាអាចជួយបងប្អូនបានទៅតាមប្រព័ន្ធចថាធិការគេហៅប្រព័ន្ធតឡាកាច្បាប់បើយើងដោះស្រ័យគ្នាមុននៅដល់តឡាកាមុនដល់ច្បាប់នំគ្នារកដំណោះស្រ័យដោះស្រ័យតាមប្រព័ន្ធក្រៅប្រព័ន្ធតឡាកាសិននិយាយគ្នាសូមកុំយកការប្រាក់ខ្ញុំលឿនពេកឥឡូវតែមើលមុខរបស់ខ្ញុំតែមើលផ្ទះខ្ញុំទៅវាអត់មានអីសោះបងគិតថាប៉ិដឹងខ្ញុំយកដាក់គុកវាបងចំណេញអី ខាតអីពេលដែលបងប្តឹងខ្ញុំទៅដាក់កุกកุกបងត្រូវច່າຍលុយលឺមេធាវីដែរប៉ិនបងបងរិះសាខ្ញុំបន្ថយការប្រាក់បងនៅចំណេញការប្រាក់ខ្លះប្រាក់ចាក់ចេញពីចេញពីអីចេញពីច្បាប់បងប្អូនអាចយល់បានអញ្ចឹងខ្ញុំជឿថាគេកុមិនចង់ប្តឹងដែរលុយតិចតួចអីនោះទៅប្តឹងម៉េចជិះយកលុយ1000 2000ទៅប្តឹងហ្នឹងអស់លុយមេធាវីបាទមេធាវីកំសិលណាកុយក500ដែរវាអស់បាត់ហើយហើយចុះឡើងចុះឡើងចុះល្អណាហេ លានចុះនៅប្រព័ន្ធតលាការនឹងឡើងចុះលានចុះនឹងល្អណាស់ខ្ញុំមកដល់មកនេះឲ្យអ្នកណានាំខ្ញុំទៅຊីຜັກដែលលេងកាត់មុខតលាការខ្ញុំមកទៅទេឲ្យតែខ្ញុំដឹងខ្ញុំមកទៅទេព្រោះខ្ញុំអាចចង់ឃើញកលលែងដែលខ្ញុំធ្លាប់ជីចាក់កលលែងដែលខ្ញុំធ្លាប់បរាជ័យក្នុងប្រព័ន្ធតលាការយើងឈ្នះក៏ដោយយើងចាញ់ក៏ដោយតលាការសម្រេចមិនវិជាចឹងហើយ ន nee? េះវាចឹងហើយចឹងអ្វីដែលសំខាន់បំផុតគឺជាអ្នកផ្ដាល់សេចក្ដីសុខខ្លួនជើងយើងជាអ្នកសម្រេចចិត្តអញ្ចឹងមកខ្ញុំថាបក្កុលដែលជោគជ័យត្រូវមានអង្គ3សមត្ថភាពឡັດតិភាពនិងបពពួកត្រូវមាន3ចឹងបានវាត្រដូចជំមុំចក្រាន សមត្ថភាពសម្ដៅទៅលើមានចំណេះដឹងអាចពីក្នុងការងារដែលយើងអាចមានដើម្បីឲ្យខ្លួនយើងត្រត្រូវនៃជីវិតយើងនិងគ្រួសារយើងបានយើងគេធ្វើអីបានយើងធ្វើបានអាហ្នឹងគេហៅថាសមត្ថភាពណាស្រែមួយៗទៀតមកដែលជិះ10មနစ်ទៀតខ្ញុំនឹងបញ្ចប់ឲ្យទី2ត្រូវមានលទ្ធភាពត្រូវមានមុខរបរវិជ្ជាជីវៈត្រូវមានការងារបើអត់ការងារផងឯងមានលទ្ធភាពណាអើយស៊ី ដោយខ្ញុំវិញជាងជាអ្នកគ្រូបង្រៀនឥឡូវវាអត់មានឋានៈបង្រៀនខ្ញុំទៅលុយណាបានពួកខ្ញុំមកស៊ីដោយសារការបង្រៀនហ៎ដោយសារការបង្រៀនហ៎ទី3បពួកបពួកសំដៅលើមនុស្សដែលនៅចិត្តយើងបពួកចែកចែងជា3ខ្នងបង្ឯកដៃគូសហការនិងអ្នកហេហោមចូលរួមជាមួយអ្នកណាអ្នកអ្នកណាដែលជាខ្នងបង្ឯក អ្នកផ្ដាល់គុណនិតល្អជាមួយយើងណែអ្នកផ្ដាល់គុណនិតល្អជាមួយយើងអ្នកមានគុណនិតវិជ្ជមានជាមួយយើងអ្នកជួយយើងនឹងហើយជាខ្លងបង្ឯកលហោតើថាព្រៃពឹងខ្លាខ្លាពឹងព្រៃប្រាសាទពឹងដើមឈើដើមឈើពឹងប្រាសាទបើយើងកាប់ដើមឈើក៏ប្រាសាទខ្ទេចបើយើងរើក៏ប្រាសាទឲ្យដើមឈើຮູ້យើងបាត់បង់នៃបេតិកភណ្ឌជាតិ អ្នកយល់ថាធ្វើសម្បត្តិមនុស្សជាតិបោះជើងអញ្ចឹងយឺធ្វើម៉េចយើងត្រូវរក្សាវាត្រូវធ្វើម៉េចដើមឈើហ្នឹងកុំឲ្យវាលូតលាស់ចំនឹងខ្លាំងតរទៅទៀតត្រូវការទ្រុតមេតវាអញ្ចឹងអានឹងជាមធ្យ وب ាយក្នុងប្អាយដៃគូគឺមានន័យថាអ្នកដែលចូលរួមក្នុងមធ្យ وب ាយជាហ៊ុនដោយគំនិតហ៊ុនដោយលុយហ៊ុនដោយអីទាំងអស់ដើម្បីយើងរស់ជីវិតជាមួយគ្នាប៉ុន្តែកាលាពីនេះយើងខ្លាំងពីមិនខ្វះអ្នកមកហាយហោមទេមិនខ្វះអ្នកដែលជួនបាច់ផ្កាយើងទេណា កណាយជាងខ្លាំងយើងអស្ចារយើងអីទាំងអស់បាច់ផ្ការមានហើយដាល់ខែណាគេយកកដោតតែឲ្យហើយកណាយជាងខ្លាំងជាងមានមុខមាត់មិនខ្វះអ្នកហើយហោមទេមិនខ្វះអ្នកយកកដោយកអំណោយកលួយតែឲ្យយើងទេប៉ិនបើយើងខ ساوي មិត្តចិត្តស្និទ្ធរបស់អ្នកមានតែក្រណួយនិងភួយទេដែលចិត្តស្និទ្ធជាងគេនោះអ្នកខ្លះអាចមានឆ្កែនិងឆ្មានៅមុខផ្ទះទៀតដែលជាមិត្តចិត្តស្និទ្ធអញ្ចឹងនិយាយធ្វើម៉េចកុំឲ្យយើងខ ساوي ក៏ឲ្យយើងស្ហើយតាល់ដែលយើងប្រឹងឲ្យយើងមានអង្គ3មិញហ្នឹងសមត្ថភាពលទ្ធភាពនឹងបពុបានយើងรู้បានចឹងអាណាបពុឥឡូវនេះខ្ញុំក៏បពុបងប្អូនកូនក្មួយដែរបើបងប្អូនកូនក្មួយដំណើរនៃជីវិតរបស់ខ្លួនត្រឹមត្រូវសូមយល់ខ្ញុំបើខ្ញុំចេះខ្ញុំប្រាប់កលលាខ្ញុំមិនចេះខ្ញុំមិនដឹងថានិយាយធ្វើម៉េចទេខ្ញុំមិនមែនប្រែទฤษฎីសូក្រាតអ្វីដែលខ្ញុំចេះគឺជាចំណេះរបស់ខ្ញុំមែនទេ ខ្ញុំជាចំរើនខ្ញុំអាចប៉ราบអ្នកបាននៅអ្វីដែលខ្ញុំដឹងបើខ្ញុំប៉ราบប៉ុន្តែពេលខ្លះអ្វីដែលខ្ញុំប៉ราบក៏ប្រឆាននឹងគំនិតរបស់អ្នកចង់បានដែរពេលខ្លះគេនោមយើងឲ្យទៅធ្វើអ្វីដែលអាក្រក់ដែលយើងអាចបានត្រេះពិចារណានៃផលប៉ះពាល់អញ្ចឹងយើងធ្វើម៉េចបើយើងអាចផលប៉ះពាល់អញ្ចឹងយើងទៅធ្វើម៉េចបងប្អូនកូនក្មួយគិតលួនអាយឡើងតើទៅធ្វើម៉េច ដោយមិនខ្ញុំឆ្លងទឹកមិនខ្ញុំនិយាយលេងថាឆ្លងទឹកឲ្យមើលចម្រើឆ្លងផ្លូវឲ្យមើលចារាចរតែបើល្អឆ្លងមនុស្សសុំមើលចិត្តផងតែចិត្តគេបានវិញល្អអញ្ចឹងអត់ខ្ញុំឲ្យយឹកគិតបើយើងអត់ដឹងថាស្អីជាហេតុជាផលផងក្រន់តើកាន់និយាយអានឹងនិយាយខុសអានឹងដុកទ័រឈួតអានឹងដុកទ័រលេបលប់អានឹងជន់គេ បើខ្ញុំមិននិយាយក៏គង់តគេជន់ដដែលហ្នឹងចិត្តខ្ញុំនិយាយទៅឲ្យមានមធ្យោបាយនាការសម្រាលអាយុគិតអាគាត់ហ្នឹងវាយ៉ាងម៉េចអាបាននិយាយយ៉ាងយល់តគិតហើយយកមកពិចារណាវាបើយើងស្្នាប់គេឲ្យហើយយើងមិនធ្វើយើងមិនខុសអីអំពីពងឥន្ទ្រីធ្លាក់ចូលសំបុកម ුවන් ទេពងឥន្ទ្រីពងធ្លាក់មកចូលសំបុកម ුවන් ដល់នឹងសពកមន់ចៃដនអីមន់បានភញាស់ពងឥន្ទ្រីជាមួយនឹងពងមន់ពេលនេះកូនឥន្ទ្រីខ្លាយទៅជាខ្លាយទៅជាអីខ្លាយទៅជាកូនមន់ប៉ុន្តែក្រំតែ Zen វាខុសគ្នា Zen អី Zen របស់កូនឥន្ទ្រីគឺគឺជាការហោះហើរក្នុងលំហអាកាសកូនមន់ដើងអាគេដើរនឹងដីអញ្ចឹងឥន្ទ្រីតែងតែមើលទៅឃើញមាឥន្ទ្រីរបស់វាហើរក្នុងអាកាស អញចង់ដូចឥន្ទ្រីខ្លាំងណាស់អញ្ចឹងវារកកន្លែងដែលខ្ពស់ចង់ហើរគេដែរចង់ហើរនឹងគេដែរអាគ្នាវាដែលជាកូនមន់ដូចគ្នាណោះហែងជាពូជមន់ហែងចង់ហើរដូចឥន្ទ្រីហើរកាដែរហ្អេពូជយើងបានតាដើងនឹងដីទេស្ក្រេបពីការស្ដាប់គេហើយស្ដាប់ហើយស្ដាប់ទៀតកូនឥន្ទ្រីនេះអត់ខ្លាយទៅជាឥន្ទ្រីបានទេទុកតែមានហ្សេនមានឌីអេជាកូនឥន្ទ្រីក៏ដែរក៏ខ្លាយទៅជាកូនមន់មួយជីវិតដោយសារអី ដោយសារសំដីមនុស្សដែលនឹងពេញខ្លួនយើងមានគណិតអវិជ្ជមានឲ្យជឿគណិតអវិជ្ជមានឲ្យយើងឲ្យយើងអត់មានបសុបាយមនុស្សខ្លះចោទចិត្តធ្វើជាទីបតត់មាត់ជាទីបតាធ្វើឯងជាអ្នកអស្ចារធ្វើឯងអ្នកល្អសុបាយចិត្តមែនទេនៅពេលឃើញជាជាគ្នាហែកហួរគ្នាគេបង្កើតស្ថានភាពបុព្វលសង្គមគេឲ្យយ៉ាងអស់អ្នកសុបាយចិត្តមែនទេ ត្រូវសុបាយចិត្តមែនព្រោះធ្វើអ្វីដែលគេធ្វើបានយើងអត់ហ៊ានធ្វើយើងប្រកាសជាយើងបាក់ក្រៀនណាអញ្ចឹងអ្វីដែលសំខាន់បំផុតយើងត្រូវយងជីវិតយើងបំលលវិធីដោះស្រាយអញ្ចឹងរកតើខ្ចីតើមានលុយអាចໃຊ້ធនធានាគាបានប៉ុន្តែត្រូវមានមុខរបរមានរបាយការណ៍រញ្ញវត្ថុណេះមានសេវាយអាយគេយើងសុខចិត្តខ្ចីធនធានាការប្រតិបការសាងទៅតាម បានតាត់នៃការសងវាតិចប៉ុន្តែជាឯកជនជួបការប្រពេលខ្លះជាប់ខ្វៃទៀតជាប់មូលធនរបស់ឧបករណ៍ជញ្ដូកបាទទៀតគេប្រមាថមើងងាយយើងចាប់យើងដាក់គុកព្រៃទាំងអស់ហើយយើងភ័យហើយមើលកាណាភ័យធ្វើម៉េចមើលកាណាភ័យដឹកគិតបកមិនលហើយស៊ីបាយមិនឆ្ងាញ់កើតជំងឺងាប់ពេលខ្លះទៀតបាក់ទឹកចិត្តបាក់ទឹកចិត្តខ្មាស់គេ ខ្លាចគេដឹងរឿងរ้ายខ្លួនចងកសម្លាប់ខ្លួនលោតទឹកទលេសម្លាប់ខ្លួនបាញ់សម្លាប់ខ្លួនឬក៏ខ្លាយទៅជាចោរកម្មរត់ណែរត់រស៊ីគ្រឿងខុសច្បាប់អ្នកណាអ្នកមានទោសមួយយើងយើងគិតមើលមើលអ្នកណាអ្នកមានទោសមួយយើងខ្លួនអိုင်းណាអ្នកណាអ្នកមានទោសមួយអញ្ចឹងយើងតែគិតតែខ្លួនយើងតែធ្វើម៉េចឲ្យយើងល្អឲ្យយើងជួយខ្លួនយើងបាន មានតែខ្លួនយើងទេជីអ្នកដែលជួយខ្លួនឯងខ្ញុំមិនខ្វល់ទេថ្ងៃនេះខ្ញុំនិយាយរឿងជ្រើតិចឬខ្ពស់អ្នកថាខ្ញុំមិនថាទៅខ្ញុំមិនខ្វល់ទេប៉ាន់ពេលខ្លះនេះសម្បីតែផ្នែករបស់ខ្ញុំអាយុប៉ុណ្ណឹងខ្ញុំនៅមើលឃើញអ្នកខមមិនតើប៉ន្តែខែមិនបងខ្ញុំឥឡូវនេះមិនទាន់បាននិយាយជាមួយនឹងអ្នកខមមិនដោយសារអីដោយសារខ្ញុំចង់និយាយឲ្យបានច្បាស់នៅលំនាំត្រិស័យបោកនឹងការពិសោធន៍ទៅ បងប្អូនកូនក្មួយយូរៗតែបាននិយាយពីរឿងសំណួរចម្លើយសួរខ្ញុំហ่ะចេះពូអ៊ំចេះលោកគ្រូចេះតែព្រោះមកអានឹងយើងអាននិយាយលេងដូចអ្នកលក់ឡេប៉ុននេះខ្ញុំមិនមែនលក់ឡេណាខ្ញុំជាអ្នកផ្ដល់នយោបាយខ្លះសម្រាប់ឲ្យបងប្អូនកូនក្មួយគំធ្លាក់ទៅក្នុងអន្តៈនៃការសម្រេចចិត្ត ដៃខ្លួនធ្វើខុសម្ដងហើយម្ដងទៀតយើងមិនមែនជាស្រីខុសទេបើស្រីខុសគេបានលុយហ៎យើងប្រយ័ត្នខ្លួនយើងយើងធ្វើខ្លួនយើងមិនល្អធ្វើខ្លួនយើងអាចមានកំហុសខុសឆ្គងម្ដងហើយម្ដងទៀតថ្ងៃណាមួយយើងស្ដាខ្លួនយើងមិនបានហ៎ស្ដាមិនបានបើស្ដាមិនបានយើងអ្នកណាជាអ្នកខុសយើងជាអ្នកខុសមិនមែនជាអ្នកខុសទេ ហាងនេះ লাই ៤ដងដោយសារសុបាយចិត្តចង់តេះមើលតែបេះដូងខ្ញុំកាលពីមុនកាន់និយាយប៉ិនធ្វើទុកឥឡូវនេះល្អបាននិយាយថាស្ថានភាពរបស់ខ្ញុំកាន់នេះល្អទៅអាចចូលរួមមួយនឹងសង្គមផ្ដល់ប្រឹក្សាយោបល់បងប្អូនកូនក្មួយតាមរបៀបលើអនឡាញទាំងអស់ហ្នឹងប៉ុន្តែហាមដាច់ខាតណាកុំខ្ជិលលុយចិនតាមអនឡាញសញ្ញាសាច់យេកេប្រយ័ត្នចិនបើឆ្កែទៅខំអាបើរហាគេយើងពេញប្រព័ន្ធ Facebook អា ជំងឺរោគไฮเปอร์កំភៃនឹងអវ័យដែលយើងរោគអ្នកដែលមានចំណេះដឹងមានប័ណ្ណពិចារណាផ្នែកនឹងឲ្យជិះពិគ្រោះម៉េចបានខ្ញុំថាអញ្ចឹងខ្ញុំងាយលាញដដែលដដែលចុះបើអ្នកសួរខ្ញុំពីທາງកាត់កូនប្របាកអត់ខ្ញុំអាចដឹងថាកាត់កូនវាអាចប្របាកពួកខ្ញុំឃើញមានឈាមទាំងកថាវណែស្រ្តីដែលបកកាត់កូនហើយដេកឬក្រែមួយអាទិត្យខ្ញុំដឹងមកមិនដល់ បានបើចង់ដឹងច្បាស់រកអ្នកដែលធ្លាប់ឆ្លងតលីកើតកូនມັນដឹងដូចយើងសាប់ថ្ងៃយើងធ្វើបនខួបបងធួបមែនទេមកវាយើងអត់ដែរកើតកូនហ្នឹងហើយបានយើងចេះតែធ្វើបនខួបតែដឹងទីតែពេលដែលធ្វើបនខួបម្ដងម្ដងហ្នឹងបានយើងនឹកឃើញសបាយណាស់អញមានកំណើតពេលនឹកឃើញថាម្ដាយយើងឆ្លងតលីពាកឆ្លងតលីឆ្លងអប្សារឈាមហូរទាំងកថាហ្នឹងតែបានគិតអត់ ពេលឆ្លងតលេមអីពេលឆ្លងតលេមហ្នឹងតើវិបាកប៉ុណ្ណាហោធ្វើនំខួបកំណាត់ខេកតសេឈ្មោះអីចឹងមកហោដល់មក плом ទៀនភ្លឹបផ្លឹប плом ផលិតវិញ្ញាណលួនឯងហ្នឹងងៀនគួរធ្វើចេះទៅចាប់ពេលហ្នឹងទៅកំ плом плом ទៀនផលិតដួសយកឈ្មោះហ្នឹងឯងដួសយកឈ្មោះហ្នឹងឯងដាក់រក្សាទៀនហ្នឹងទៅកន្លែងណាមួយកាត់នំគំពេញតែ ផ្លំទៀនផលិតផ្លំវិញ្ញាណខ្លួនផលិតហើយកាត់ឈ្មោះខ្លួនចែកគេហົບហើយថាខ្លួននឹងធ្វើបនកំណើតហើយជុកជីខ្ញុំឃើញថាធ្វើបនខួបកំណើតចេញមកនេះមានគួរធ្នាក់ជីច្រើនដោយសារកាមមិនបានកឹតកាមមិនបានកឹតអញ្ចឹងយើងតែគិតថាសួរប្រពន្ធខ្ញុំមិនដឹងថាកើតកូនបាក់បណ្ណាអញ្ចឹងថ្ងៃនេះមានបបិនហ្នឹងហាបីដូចជានិយាយច្រើនឯការលោកអ៊ួយតាមពូឯងនិយាយច្រើនពេកការនិយាយច្រើនទុកជាឯកសារ ព្រោះពេលខ្លះខ្ញុំមិនមានពេលនិយាយកន្លែងនឹងណ៎ណ៎ទេអញ្ចឹងបងប្អូនកូនក្មួយអាចយកវាទៅប្រើបានប្រើម៉េចថ្ងៃណាអ្នកខ្គ្រីក scroll ថ្ងៃណាអ្នកខ្គ្រីក delete ចោលទៅ ban ចោលទៅណាវាចប់ហើយទៅជឿចិត្តឲ្យរបស់យើងស៊ីមិនបានហ្នឹងអញ្ចឹងមានប៉ុណ្្នឹងហើយសូមអរគុណដល់ពុកម៉ែបងប្អូនកូនក្មួយទាំងអស់ដែលកំពុងតែតាមមើលការ Live បន្តបន្តរបស់ខ្ញុំនេះ បាល់សិនខ្ញុំមានការនិយាយខុសឆ្គងនឹងកំហុសណាមួយសូមមានការអភ័យទោសឲ្យខ្ញុំព្រោះខ្ញុំនិយាយនេះក្នុងផ្លូវដើម្បីផ្ដល់នៅមនុស្សចេតនានិងក្តីស្រឡាញ់ឲ្យបងប្អូនកូនក្រុមទាំងអស់ហ្នឹងបានដឹងបានឮបានស្ដាប់បានយកទៅគិតឲ្យបើចង់រាល់ការ lain អាចចូលបានសូមចុចណាចុចសញ្ញាដែលយើងសម្គាល់ក្តឹងអីណាខ្ញុំវាមិនដឹងទេខ្ញុំដឹងតែល្ជីទេ ណេចុចទៅដើម្បីឲ្យខ្ញុំ লাই ទៅមានរឿងល្អៗខ្លះយើងចេះហើយអាកន្លែងណាមិនចេះយើងយកចឹងអរគុណបើប៉ុណ្្នឹងហើយមានកំហុសឆ្គងសូមមានការអភ័យទោសកំហុសទោសណេមុនបញ្ចប់សូមថ្វាយបព្វជូនពរសម្ដេចត្រង់អៃដាមលោកជំទាវលោកអង្គការអស់លោកលោកស្រីនាងកញ្ញាទាំងអស់ជាពិសេសអ្នកកំពុងកើមើល লাই ផ្ទល់នេះសូមឲ្យជួបតែអ្នកសេចក្តីសុខអាយុយឺនយូររកស៊ីមានបានជិះវៀងនៃចម្រៃឧបទ្រពទាំង lain ដែលកើតមានឡើង ហើយបបវាជាថ្ងៃអស់នំទៅសេចក្តីសុខនំភាពជោគជ័យនំភាពទូកាន់កើតមានគ្រប់គ្រប់គ្នាសូមអរគុណបាយបាយ